ទី4ចា៎វគ្គទី4នេះគឺជាវគ្គផ្ដាច់ព្រាត់ដើម្បីជ្រើសរើសជើងឯកប្រចាំប្រទេសតែម្ដងអញ្ចឹងអ្នកដែលគាត់បានជាប់ចា៎ជាលេខ1ប្រចាំឆ្នាំ2016ប៉ែខាងបរោះគឺខាងលោកកឹមអឿនចា៎សូមអញ្ជើញលោកឡើងមកកាន់វេទិកាចា៎នឹងប៉ែខាងនារីចា៎គឺលោកស្រីទៅចន្ទិតចាលោកស្រីគឺអញ្ជើញនៅខាងគាំទ្រចាចំណែកឯខាងលោកកំអឿនគឺលោកនៅខាងបដិសេធហើយសម្រាប់វគ្គទី4នេះសូមអញ្ជើញលោកហៅចាំនៅរដ្ឋាលោកឡើងធ្វើការសម្របសម្រួលនៅក្នុងវគ្គនេះជាបន្តចាឈានចូលដល់វគ្គទី4ជាវគ្គផ្ដាច់ប្រន់យេធ្វើការប្រកួតទៅលើប្រតិបត្តិតកតងទៅនឹងការជ្រើសអ្នកបន្តវេនតាមវិធីសាស្ត្រជជែកដេញដោលឬក៏ពាក្យថា debate គឺជាជម្រើសល្អបំផុតវគ្គនេះគឺជាវគ្គនៃការប្រកួតប្រជែងផ្ដាច់ព្រាត់អ្នកឈ្នះទោះបីចង់មិនចង់ក៏មានឈ្មោះថាជើងឯក The Cambodia Debate on Leadership មានន័យថាជើងឯកនៅក្នុងវេទិកាកម្ពុជាជជែកដេញដោលពិភពជាអ្នកដឹកនាំហើយអ្វីដែលអ្នកទាំង4អ្នកដែលបានអញ្ជើញចូលរួមថ្ងៃនេះគឺនៅមានភាពសំខាន់ខ្លាំងណាស់មានន័យថាអ្នកត្រូវមានកាតព្វកិច្ចម្នាក់10នាទីក្រោយពីរកឃើញអ្នកដែលឈ្នះដើម្បីបញ្ជូនសារក្នុងការគាំទ្រដល់ពាក់ព័ន្ធនឹងភាពជាអ្នកបន្តវិញនៅក្នុងនេះយើងចង់ឃើញការប្រកួតមួយដែលមានលក្ខណៈពិតជាដើម្បីពង្រីកកតិបណ្ឌិតភាពជាអ្នកដឹកនាំគឺមិនមែនដើម្បីបំរើនៅផលប្រយោជន៍នយោបាយឬក៏ផលប្រយោជន៍អ្វីផ្សេងឡើយសូមគណៈកម្មការនិងអគូគួតត្រៀមសូមអញ្ជើញបេក្ខជនទី1ឡើងបញ្ជូនសារគាំទ្រលើប្រធានបទការជ្រើសអ្នកបន្តវេនតាមវិធីសាស្ត្រជជែកដេញដោលគឺជាជម្រើសល្អបំផុតសូមអញ្ជើញមានរយៈពេល5នាទីចាសសូមអរគុណខ្ញុំសូមជម្រាបសួរសារជាថ្មីចាអញ្ចឹងនឹងខ្ញុំគាំទ្រថាការជ្រើសរើសអ្នកបន្តវេនដោយប្រើវិធីសាស្ត្រ debate គឺជាជំរើសដែលល្អបំផុតចាមុននឹងខ្ញុំលើកដំណាងថាហេតុអីបានជានឹងខ្ញុំគាំទ្រថាវាល្អបំផុតនេះខ្ញុំសូមលើកពីប្រវត្តិបទ debate បន្តិចចា debate កើតឡើងជាផ្លូវការតាំងពី400ឆ្នាំមុនគ្រិស្តសករាជដោយលោកសូក្រាតចាគាត់កាលពេលហ្នឹងគាត់បានប្រើវិធីវិចារណវិជ្ជាចាគាត់កើតសាលាមួយគាត់ប្រើវិធីវិចារណវិជ្ជាហ្នឹងឲ្យបង្រៀនឲ្យកុំជឿអំណះអំណាងណាមួយមុនពេលដែលមានការដេញដោលដោយប្រើសំណួរដែលនាំឲ្យគេឈានទៅរកការពិតនឹងបានជំរឿនដល់ល្អប្រសើរអញ្ចឹងគាត់បរិញ្ញមនុស្សអត់ឲ្យជឿថាគាត់លើកណាស់ណាងមួយមកជឿលើកណាស់ណាងមួយមកជឿឯងគាត់ប្រើវិធីវិចារវិជាដែលហៅថា debate ហ្នឹង debate មានឲ្យ debate ដែលមានលក្ខណៈនយោបាយហ្នឹងជាប្រវត្តិទៅគឺបានចាប់ផ្ដើមឡើងកាលពីនៅសតវត្សទី18ចាដែលបានអនុវត្តយ៉ាងទូលំទូលាយរហូតដល់សប្ដាហ៍ថ្ងៃដែលបណ្ដាប្រទេសជឿនលឿនជាច្រើនបានលើកយកមកប្រើនៅក្នុងការជ្រើសរើសថ្នាក់ដឹកនាំកម្ពុជាចាដូចជាប្រធានាធិបតីនាយករដ្ឋមន្ត្រីជាដើមចាចាអញ្ចឹង debate ហ្នឹងគាត់បានបង្រៀនឲ្យប្រើអញ្ចឹងឲ្យរកជំរឿនដល់ល្អអញ្ចឹងនៅពេលដែលរើសអ្នកបន្តវេនហ្នឹងគឺឲ្យរើសមើលថាបុគ្គលណាដែលល្អជាងគេដែលស័ក្តិសមទៅជាអ្នកបន្តវេនហ្នឹងដែលស័ក្តិ debate ហ្នឹងគឺជាការប្រកួតប្រជែងពីគំនិតនៅអំណាចអំណាងរវាងបុគ្គលពីររូបឬក៏ពីរក្រុមចាអញ្ចឹង debate ហេតុអីវាប្រសើរល្អបំផុតយ៉ាងនេះចាមាន3យ៉ាងគឺទី1 debate ហ្នឹងផ្ដល់ផលប្រយោជន៍ដល់បុគ្គលដែលនាំឲ្យគាត់ហ្នឹងមាន critical thinking ដូចនឹងខ្ញុំហ្នឹងត្រូវមកពី debate អញ្ចឹងនឹងខ្ញុំ critical thinking មែនតើស្រាវជ្រាវគិតចាអញ្ចឹងធ្វើឲ្យជាប្រយោជន៍នឹងខ្ញុំបានប្រយោជន៍ច្រើនណាស់មិនត្រឹមតែ debate នៅទីនេះបានពានរង្វាន់ទេប៉ុន្តែស្រាប់តែចេះគិតបន្ថែមទៀតនៅពេលដែលមានបញ្ហាអីចាអញ្ចឹងទី2ប្រសិទ្ធភាពរបស់វានឹងជួយសង្គមចាជួយសង្គមដូចជានាំឲ្យមានការយល់ដឹងនឹងការអនុវត្តនៅលទ្ធិប្រជាធិបតេយ្យចានៅពេលដែលមានសេរីភាពមានលទ្ធិប្រជាធិបតេយ្យធ្វើឲ្យមនុស្សមានគាត់ជួយគាត់លើកទឹកចិត្តគាត់ឲ្យគាត់មានការអភិវឌ្ឍឲ្យគាត់ប្រឹងប្រែងចាពេលដែលមានលទ្ធិប្រជាធិបតេយ្យកើតឡើងចាហើយមិនត្រឹមហើយក៏ជួយសង្គមនាំឲ្យមានការអនុវត្តលទ្ធិប្រជាធិបតេយ្យធ្វើឲ្យមានការអត់ឱនយោគយល់មិនប្រាហិង្សានិងគុំជាពិសេសគឺគោរពមនុស្សដែលមានគំនិតផ្ទុយពីយើងចាយើងកើតមកខុសៗគ្នាមានគំនិតផ្សេងគ្នាហើយយើងតែងតែ attack ហ្នឹងឃើញគំនិតគេអញ្ចឹងចេះថាគេហ្នឹងហួយមិនអញ្ចឹងអីតែដល់ពេលមាន debate ហ្នឹងទៅយើងអាច
យល់បានថាគេគំនិតផ្សេងដែរយើងឌីបេតគ្នាទៅណាចាអញ្ចឹងឌីបេតនឹងនាំឲ្យយើងអាចគោរពនៅគំនិតដែលខុសពីយើងទី3ឌីបេតអាចឲ្យយើងបង្ហាញការយល់ឃើញវាជួយឲ្យមានការយល់ដឹងជាសកលនិងមានការផ្លាស់ប្ដូរគំនិតដោយសេរីចាយើងផ្លាស់ប្ដូរគំនិតជាមួយគ្នាដោយសេរីចាអញ្ចឹងឌីបេតនឹងវាល្អចាវាល្អដោយសារមានការអនុវត្តយ៉ាងទូលំទូលាយនេះឌីបេតគួរតែយកមកប្រើប្រាស់ចាដើម្បីកំណត់ជ្រើសរើសនៅអ្នកដឹកនាំបន្តវិញវាជានីតិវិធីដែលមិនអាចខ្វះបានតែម្ដងវាមិនត្រឹមតែល្អធម្មតាវាមិនគួរខ្វះទេចាមិនគួរខ្វះទេនៅក្នុងការជ្រើសរើសអ្នកដឹកនាំបន្តវិញចាគួរតែមាន2គឺទី1 debate រវាងបេក្ខជនចាបេក្ខជនអ្នកដែលត្រូវបន្តវិញទី2គួរតែ debate រវាងអ្នកដែលមានសមត្ថកិច្ចឬចាធម្មតាមុននឹងដល់បេក្ខជនមានសមត្ថកិច្ចឬដូចលោកថាអីចឹងអាចថា debate ឬអ្នកណាមកគួរតែដើម្បីមក debate ចាអញ្ចឹងទី1 debate រវាងបេក្ខជនតើមានប្រយោជន៍អីចាប្រយោជន៍នឹងជួយចាជួយឲ្យបេក្ខជននឹងគាត់ពិចារណាខ្លួនឯងហ្មងព្រោះគាត់បានមក debate ចង់ខ្លាយជាអ្នកបន្តវិញឧទាហរណ៍ចង់ខ្លាយជាអ្នកបន្តវិញប្រទេសអញ្ចឹងណាអញ្ចឹងគាត់ debate គាត់ពិចារណាខ្លួនឯងថាគាត់មានគោលនយោបាយអីខ្លាំងខ្លាំងល្អល្អដែលជួយរួមចំណែកដល់ប្រទេសនឹងដល់ស្ថាប័ននឹងបើគាត់ debate ចង់ឡើងធ្វើនៅស្ថាប័ននឹងណាអញ្ចឹងធ្វើឲ្យមនុស្សនឹងប្រឹងស្វែងរកនៅអ្វីដែរល្អល្អពិតមែននៅពេលដែលគាត់ឡើងទៅធ្វើហើយយកមកការពារយកមក debateហើយទី2គឺជាការសន្យាហ្មងអញ្ចឹងគាត់ប្រឹងរកអីដែលល្អប៉ុន្តែគាត់ត្រូវគិតខ្លួនឯងណាមិនថាល្អចេះតែឃោសនាណាព្រោះថាគាត់ឡើងណោះឌីបេតគាត់និយាយថាគាត់នឹងធ្វើអញ្ចឹងអញ្ចឹងមានគោលនយោបាយអញ្ចឹងអញ្ចឹងគេស្ដាប់ឮទាំងអស់គេបានទទួលទាំងអស់អញ្ចឹងធ្វើឲ្យគាត់វាជាការសន្យាមួយដល់អ្នកដែរវិនិច្ឆ័យគាត់ចាអ្នកស្ដាប់អ្នកគ្រប់គ្រងគាត់នឹងចាអញ្ចឹងអ្នកដែលបានឮទទួលស្ដាប់គាត់ឌីបេតទាំងអស់ហ្នឹងអញ្ចឹងជាការសន្យាមួយដែរចឹងវាល្អហើយគាត់ជាការការពារនៅបបហេតុរបស់គាត់ជួនកាលគាត់មានគោលនយោបាយគាត់មានអីមានអីប៉ុន្តែបើគាត់មិនបានឡើងមកទីបេតគាត់អាចការពារចាជាងនេះខ្ញុំអរគុណចាបាទអរគុណច្រើនជាបន្តសូមអញ្ជើញបេក្ខជនទី2ឡើងបញ្ជូនសារបដិសេធការជ្រើសអ្នកបន្តវិញតាមវិធីសាស្ត្រជជែកដេញដោលឬក៏ឌីបេតគឺជាជម្រើសល្អបំផុតលោកមានរយៈពេល5នាទីបាទសូមអរគុណខ្ញុំកណាសូមប្រាប់ថ្លៃបង្គំហើយដល់ទីដាក់គ្រប់ព្រះអង្គទីគ្រប់ស្ការៈសូមគោរពគណៈកម្មការវិតម្លៃហើយនិងបងប្អូនថ្មីបាទពិតជាមានប្រធានបទដែលល្អមួយហើយដែលវាតាក់ទងទៅនឹងអ្វីដែលយើងកំពុងធ្វើនេះតែម្ដងដូច្នេះវាងាយស្រួលក្នុងការនិយាយក្នុងការយើងទាំងអស់គ្នាពិនិត្យមើលផលិតផលរបស់វាអញ្ចឹងយើងឃើញច្បាស់តែម្ដងដូច្នេះខ្ញុំសូមនៅក្នុងប្រធានបទនេះខ្ញុំសូមចាប់ចំណុច2ធំធំដែលត្រូវលើកមកនិយាយទី1គឺខ្ញុំគិតថាប្រធានបទដែលថាល្អបំផុតនោះគឺខ្ញុំគិតថាវាមិនមែនល្អបំផុតនោះទេអត់អាចថាល្អបំផុតទេបាទពាក្យថាបំផុតនេះគឺវាហួសព្រំដែនវាច្រើនអញ្ចឹងខ្ញុំសុំកន្លែងនឹងមួយបាទខ្សែដែកនឹងមួយហើយសុំមើលរបៀបបន្តវិញបាទពាក្យបន្តវិញនឹងយើងអាចបកស្រាយបាទខ្ញុំយកនៅទីនេះខ្ញុំបកស្រាយបាន2កម្រិតទី1យើងថាបន្តវេនជាលក្ខណៈធំធំដូចជាប្រធាននាយកបដីដូចជាប្រធានអីធំធំ CEO អីចឹងទៅហើយចំណុចទី2គឺតកតងរឿងបុគ្គលិកទេបាទអ្នកដែលស្នងមានន័យថាជាទូទៅនៅតាមស្ថាប័នក្រុមហ៊ុនអីហ្នឹងមានអ្នកចេញទៅហើយអ្នកដែលចូលមកហ្នឹងគេហៅស្នងហ្នឹងហើយបាទអ្នកដែលបន្តវេនមិនតែអ្នកដែលធំដែលមានគេហៅថានៅខាងកម្រិតលើនោះទេអញ្ចឹងហើយបានជាបើយើងនិយាយនៅក្នុងកម្រិត2ហ្នឹងយើងឃើញថាបើយើងនិយាយពីការបន្តវេនបុគ្គលិកធម្មតាយើងសួរថា HR ប្រមាណអ្នក HR ក្រុមហ៊ុនប្រមាណអ្នកដែលជ្រើសរើសយក debate យកមករើសបុគ្គលិកវាសិនថាគ្មានមកខ្ញុំគិតថាវាអត់មានទេបច្ចុប្បន្ននេះអញ្ចឹងកន្លែងនឹងមួយវាអត់ត្រូវទេហើយខ្ញុំសូមបញ្ជាក់ថាខ្ញុំហើយនឹងចាន់ដេតដែលមានវាស្ដាមកចុងក្រោយគ្នានេះមិនមែនមានន័យថាយើងទាំងពីរហ្នឹងវាជាអ្នកដឹកនាំអស្ចារ្យទេបាទបើសិនជាយើងមើលថាជំរឿល្អបំផុតមានន័យថាយើង leadership debate អញ្ចឹងយើងគឺជាមនុស្សអស្ចារ្យណាមនុស្ស debate ប៉កែខ្លាំងមែនទែនខ្ញុំគិតថាអត់ទេព្រោះអីខ្ញុំគិតថាអ្នកដែលនិយាយប៉កែមិញដូចគូភាគីទាំងពីរមិញនេះបងនីវ៉ាន់ហើយនិងបងកិច្ចលៀងគាត់ក៏ជាអ្នកប៉កែខ្លាំងដែរហើយមានបងប្អូនយើងដែលអញ្ជើញពីវគ្គទី1លោកហេង
ពីណាថាលោកគ្រូហេងអន់រឿង leadership ហ្នឹងហ៎បាទរត់កន្លែងរត់អត់បាននេះហ្នឹងគឺថាអញ្ចឹងខ្ញុំចង់និយាយថាមិនមែនតែខ្ញុំបដិសេធផលិតផលនេះទេខ្ញុំចង់បង្ហាញថាអ្វីដែលបងរដ្ឋា leading ធ្វើនេះគឺថាគ្រាន់តែយើងចង់ឲ្យធ្វើម៉េចបណ្ដោះគំនិតឲ្យស្រាវជ្រាវឲ្យយើងនឹងពង្រឹងសមត្ថភាពប៉ុន្តែឲ្យយកមកវាស់ឲ្យស្រេចឲ្យប្រាប់គេថាវាជាជំរឿនល្អបំផុតទទួលយកទៅបាទមិនអាចទេគឺទៅមិនកើតទេនៅក្នុងពិភពលោកបើយើងមើលទៅគណៈបកកុម្មុយនីសចិនបកកុម្មុយនីសវៀតណាមម៉ែយើងអីក៏ដោយគឺយើងអត់ដែលឃើញគេឌីបេតទេហើយគណៈបកគាត់នឹងរស់បានរាប់ឆ្នាំមកហើយបាទអត់ដែលទៅណាទេហើយមនុស្សមិនដែលខកអញ្ចឹងមានន័យថាការដែលគេចាត់តាំងនឹងគឺថាគេស្គាល់មនុស្សច្រើនជាងគេចំណាយពេលទៅមើលជាមួយមនុស្សជាងគេមិនត្រឹមគ្រាន់តែស្ដាប់យើងនិយាយប៉ុណ្ណឹងហើយគេសម្រេចធ្វើឲ្យឡើងបាក់គឺថាគឺយើងអត់ស្ទើរតែឃើញទេអត់ដែលមានទេបាទហើយឧទាហរណ៍ថាបើយើងទៅរក programmer អូម៉ាថាលើខ្ញុំត្រូវការ programmer ដើម្បីស្នង programmer ខ្ញុំចាស់គាត់ចេញទៅហើយយើងទៅឲ្យ programmer មក debate មកកើតបាទ debate អត់កើតទេបាទ debate អត់ចេញទេអញ្ចឹងបាទហើយខ្ញុំសូមបញ្ជាក់ថាគឺថាមាន program ឬក៏ testing ជាច្រើនណាស់ដែលអាចយកមកប្រើបានដូចជាការប្រឡងធ្វើ testអូមកថាយើងចង់រមើអ្នកបើកឡានតកង់ឡានល្អដល់យើងអត់អាចឲ្យគាត់មកឌីបេតទេគឺថាយើងត្រូវឲ្យគាត់យើងមានតេសបាទឧទាហរណ៍ថានៅក្នុងក្រុមអីសិក្សាជជែកគ្នាជាក្រុមអីទាំងយើងអាចសង្កេតមើលបានល្អជាងយើងឃើញមានការធ្វើជាក់ស្ដែងអូមកថា accountant អញ្ចឹងយើងចង់ឲ្យ accountant ល្អយើងឲ្យគាត់មកធ្វើជាក់ស្ដែងអីអញ្ចឹងគឺយើងបានល្អជាងដូច្នេះខ្ញុំគិតថាឌីបេតនេះគឺថាមានលក្ខណៈមួយល្អមួយយ៉ាងប៉ុន្តែសម្រាប់ប្រើនៅក្នុងគេហៅថាគោលបំណងផ្សេងទេដើម្បីជាគតិបណ្ឌិតទេព្រោះ debate មានលក្ខណៈដូចថាយើងអត់អាចវាស់បានរឿងចំណេះហ្មងយើងទៅវាស់ចំណេះតាមជំនាញចំណេះអាចវាស់បានខ្លះប៉ុន្តែបើជំនាញវាស់អត់កើតហ្មងមិនដឹងជា debate មិនចេញជំនាញដែលខ្ញុំបានលើកឡើងទេហើយមនុស្សដែលមិនសូវចេះនិយាយមិនប្រកាសថាអត់ចេះធ្វើទេដោយបងប្អូនដែលយើងប្រកែហើយដែលគាត់បានឡើងមកលើនេះម៉ែព្រះអង្គម្ចាស់ហើយអ្នកមានណាស់ហើយចំពោះហើយខ្ញុំនេះមិនជាមានស្អីសោះហើយគ្រាន់តែជាអ្នកបានវោហាអញ្ចឹងយើងអាច conclude ថាយើងទទួលបានចំប៉ុណ្ណឹងបាទអរគុណបាទអរគុណច្រើនសម្រាប់បេក្ខជនបាទសែនឥឡូវនេះយើងឈានចូលដល់វគ្គទី2តទៅនឹងវគ្គសួរឆ្លើយសួរមិនឲ្យលើស2 1នាទីហើយឆ្លើយក៏មិនឲ្យលើស3នាទីយើងសូមអញ្ជើញបេក្ខជនបដិសេធដាក់សំណួរមិនសូមអញ្ជើញបាទសូមអរគុណខ្ញុំសូមសួរតន្តិចតិចមេធំរបស់ណែ printing ណា image printing ចា៎បាទខ្ញុំសូមសួរថាពេលដែលបុគ្គលិកម្នាក់ចេញពី image printing ទៅតើធ្វើម៉េចយើងរើសស្នងមកវិញតើយើងយកវិធីអីនៅក្នុងការជ្រើសរើសគាត់អ្នកស្នងគាត់ទៅពេលដែលអ្នកជំនាញម្នាក់គាត់ចេញពី image printing ទៅបាទចាសូមអរគុណលោកសូមអរគុណសំណួរឲ្យខ្ញុំពងឲ្យគិតហ្មងព្រោះពងចង់បរិយាកាសឡើងបុគ្គលិកបន្ថែមបុគ្គលិកខ្ញុំអត់មានឈប់ទេបាទខ្ញុំចង់បន្ថែមអញ្ចឹងតើប្រើវិធី debate នឹងអត់ចាសូមអរគុណលោកអញ្ចឹងបើសិនជាមានបុគ្គលិកខ្ញុំឈប់ទៅតើខ្ញុំប្រើវិធីអីដើម្បីជ្រើសអ្នកបន្តចាខ្ញុំចង់បន្ថែមលោកហ្មងចាឆាជ្រើសអ្នកបន្តតាមពិតគឺត្រូវប្រើវិធី debate ហ្នឹងឯងប៉ុន្តែមិនមែន debate ដូចលោកមួយខ្ញុំទល់អញ្ចឹងឯងគាត់ត្រូវតែ debate ជាមួយ HR របស់ខ្ញុំចា HR របស់ខ្ញុំប្រកាសជាជ្រើសរើស short list CV មកដល់ដាក់ជាសំណួរឲ្យគាត់តែជាសំណួរហើយគាត់ឆ្លើយថាអញ្ចឹងអូមានបបិសោតអីអីហ៎អេចអូរបស់ខ្ញុំថាពិតអត់គាត់ឆ្លើយថាគាត់ចេះអេចអូតែគាត់មើលមិនស្រួលឃើញថាចំឆ្លើយថាប្រកែអញ្ចឹងអីអញ្ចឹងហ្នឹងឥឡូវប្រកែមិនខ្លះចាអញ្ចឹងគាត់ឌីបេតគ្នាសម្ភាសហ្នឹងក៏គាត់ឌីបេតដែរចាសម្ភាសហ្នឹងក៏ឌីបេតដែរគាត់ឌីបេតគ្នាគ្រាន់តែឌីបេតហ្នឹងគឺអេចអូគាត់អត់សូវគាត់របៀបប្រើទៅជាសំណួរហើយគេឆ្លើយគាត់ខាត់យកមកលើកឡើងតែមានកន្លែងខ្លះដែលគាត់ចូលទៅបានគាត់ចូលទៅមិនញ៉ៃថាអញ្ចឹងណាគាត់នេះណាគាត់សួរណាគាត់ថាគាត់គាត់ឈប់កន្លែងនោះដោយសារកន្លែងនោះយ៉ាប់ណាគាត់ថាអីគាត់ថាអីអញ្ចឹង
hay ấy cho thằng chăng giảm chăng ấy cho mày lượng nâng lên trẻ chà nhom mình ban được không lòng pê quạt đấy nè bộ quạt này từ chà chăng quạt lưu chấm lại mà tiết quạt nên từ tiệt đại chà chăng nực không còn tài tam bất tăng pì buồn rồi chăn năm môn cứ sạ cả đàn nứng lục so cả quạt ban rồi khơi vị thi nâng bằng riêng mà nó quạt ba sờ lá muối ao mà nó pra vị thi vị cha rồi nạ vị chia nâng hai bằng riêng mà nó ao mình trái từ tua score là vậy ẩm na ẩm nàng na môi muốn miên ca chở chạy đánh đáo đai ao nuông ao miên cắn tái chiên từ rô ca bật nó tè chả lục sông ao cồn chả bà ao cồn chưa làm sông bay khăn đi con trớ sông chơi bắt đầu chơi sông nô từ bay khăn chân bắt đi sai bình chả đại sai lục cảm ơn xua nhầm hưởng đánh nhầm xua lục bình chả anh chăng lục than lục tham thì đi bệnh nông việt sao mạnh như do phở hưởng ấy xem chăng á lục thà lục mình prà tế vị thì nắng do màu trở được một lực nẹm to vền mẹ nói lục chà chà chăng này chăng ta lục rồi nẹm mình to vền đây được biết mạch đá lục à cần mà vị thì miền trại na được trong bàn lược lại mình chăng hay ai cho cái prà mà hỏi vậy nhóm cái thạc nhóm che ai cho lạc lạc đấy hay xong mình che thạc nhóm có chia nè Executive Director of HOAC, Human Resource Association of Cambodia. Hai chấm bàn do tool nâng một prà chụp chế nó và cứ prà ca sủng phe đòi cái hai ta structure sủng phe nâng cứ dân mình sủng phe và phe sạc nè ai môn dân mình phe sạc nè. Anh nói mình ai hai ta debate bàn đấy nhầm song trong slide tôi bên đây. Chắc nhầm ai bị dùng mình đây ta debate đây từng chừng. Mà đi bê đôi đã sống phía, mình đây là dân cũng phong sống phía, nếu được gọi dạng nà. Dạ lộn. Vì dân cũng phong tại đi bê phía này. Nếu không trong khả thác cả nà dân lược cho ốc màu, vậy đại chìa cả hai cả phía xa, cả ấy hoàn đại chìa lạc cả nà chlong chlong cho mình. Từ máu mình miên lạc cả nà đi bê, nhưng mình cua hai vị đi bê tê. Bằng chân dân chẳng lòng phía này. Chẳng bằng nhầm chẳng thà, miên vị thi chìa tràn bà sân chìa quạt. Chỉ được công lãn thì dân ai có thể thuê tệ nơi lãn tử, bạc lãnh, bạc lãn tử. Hay bởi dân chọn đăng phi cái hai thà cùng nứt rồi có bẻ đông bọc quát cứ dân miên tệ, bọc dân bà miên tệ cho nên đôi chị employee tệ chỉ phía sau ông lễ nó cứ thà miên cho nên bà đây dân sẽ ban cho một prai đôi cognitive ability tệ, job knowledge tệ, kinh tệ một phi ở trong nét đăng phi khăn knowledge, personality tệ, ấy chỉ đám cứ dân ách tệ phi personality ban, thì ách xua miên chậm lòi bày buồn ảnh chân miền integrity test chọn đăng vì thật tao dương nước ai create art, honest art, truth art chân miền chân là IQ ấy chỉ đáp này dương ai vô một prai ban cứ dương mình ai vô debate vô một prai ban đi cái prai physical fitness test đâm bày chọn đăng vì sốc của phép thì ấy chân về miền chân bàn được nông ca for testing đâm bày rô bọc lực chân âm bọc lực này dương ai vô máu cứ thay dương prai cao nước cứ thay dương miền vị trí chỉ chân đối với này cứ đi bê từ mình rồi tế do pra mình cả tế bộ rồi nhầm lược thì họ thà phía trán bởi sân này dân do đi bê do mà pra hơi dân cũng phung rư nẹ đài và cái kịch khăn lấy thì họ thà chỉ phải CFO cho và CFO quạt và cái khăn lấy thì chẳng ai quạt cho mình giấy đi bê nhưng và quạt chị ban mà nó mua PO vậy nhảy và nẹ và cái khăn tầm nẹ tầm lòng ăn đặc chiệt vậy nhảy chẳng bên đây thà dân pra thu khỏi cả na dương do thu một vài khó mình nuôi đại dương tranh móc xây chân mòn và bực khó tại mình đòn tôi cho nên nhưng mà vô khơi tha rồi biết chỉ trăn nè bà ông mà tha employee referral program cam thì đại dương ao bọc lực này non bọc lực là tây tiện nữa có chia program xây trăn bài trăn giang mình tên để nước nông ca prà tới miền miền cái hai tập sự tập hiệp vô chiêng bị bệnh nè nước nông ca chưa được bọc lực nè non bọc lực này tam cầm phun xây xây bà xong ổn. Chà, ổn. Bà, ổn chán xong bài cả chân bà đi xét xong bà xong nổ tí bì xong chừng. Bà xong xưa thà nơi bê đài cọng hôn em mít bình thịnh lưng chết là thùm tử thùm tử. Hai chân đê chạc tử chạc tử. Chà. Ôi chân tê à chi vừa căm nâng ai côn mẹ nế. Ất, nhưng mà chân chân phòng. Nhưng chẳng chứ đưa ra ta nẹ bằng to bên con khi nhóm cả đau ấy nẹ đợt tay cả đau bởi con nhóm chạp ở đó mà chạy được cảm nâng quạt thật cuộc đài chà. Ok, chẳng rưu nẹ bằng to bên. Chà, rưu nẹ bằng to bên. À lâu mình xâm lăng khơi nơi hơi rưu, chẳng rưu mạch. À lâu nước mình bàn xâm lăng khơi nơi hơi. Đang bắt à lâu nhóm xâm lăng khơi tay
ខនារីម្នាក់ប៉ុន្តែមើលទៅភាពជាអ្នកដឹកនាំគាត់នៅស្ទើរតែគាត់មានឆន្ទៈបន្តនៅនិរន្តរភាពនឹងការរីចម្រើនហើយគាត់ស្គាល់នៅទស្សនវិស័យខ្ញុំមហាសានច្បាស់ចា៎ប៉ុន្តែឥឡូវអូនស្រីជឿឬមិនអូខេសូមជឿឬមិនសំណួរឲ្យច្បាស់ហើយចាប់ដើមឆ្លើយខ្ញុំសូមអរគុណច្រើនសំណួររបស់ខ្ញុំចង់សួរវាត្រូវពីរតំណាក់បានអាចឆ្លើយបានចង់និយាយថាទី1ថាបើពេលគាត់ចាស់ទៅនៅពេលដែលគាត់ទេអាជីវកម្មនឹងទៅថាតើគាត់គួរឲ្យអ្នកណាហើយរកវិធីមិនអូខេបងមកហើយអូខេសូមអញ្ជើញបែកនារីកំតួសូមឆ្លើយចាសូមអរគុណអញ្ចឹងនេះគឺជាចម្លើយដែរទាំងអស់គ្នាចង់ដឹងណាចាតើរកវិធីយ៉ាងណាដើម្បីអាចយើងជ្រើសរើសអ្នកបន្តវេនពីយើងបានចាបើសម្រាប់ខ្ញុំខ្ញុំឆ្លើយដូចជាចម្លើយមុនដែលខ្ញុំហៅទៅទី1យើងត្រូវមានផែនការច្បាស់លាស់ចាទី1យើងត្រូវមានផែនការឲ្យច្បាស់លាស់ set criteria ព្រោះយើងចង់រកអ្នកបកកែមកចាហើយបើសិនជាអាចទៅរួចបើសិនជា image printing រៀបចំជ្រើសរើសរកបេក្ខជនមានគណៈកម្មការមួយរកបេក្ខជនបកកែបកកែដើម្បីចង់ខ្លាយជាអ្នកដឹកនាំ image printing បានហើយមានលទ្ធភាពរៀបចំឲ្យគាត់នាំគ្នាប្រកួតគ្នាបើបែប debate អញ្ចឹងនាងខ្ញុំមិនដឹងជាដែលយ៉ាងនិយាយថាទទួលបាននៅការរំភើបអស្ចារ្យប៉ុណ្ណាទេព្រោះថាពេលហ្នឹងគាត់មកប្រកួតគ្នាថ្មីតែប្រកួតហើយខ្ញុំអត់ទាន់មានលុយជ្រើសរើសគាត់ដល់គាត់ប្រកែពេកចាក៏ខ្ញុំបានគំនិតឡើងមកកំណោយកមកធ្វើខ្លួនឯងសិនដែរចាខ្ញុំប្រកាសជាប្រើវិធីសាស្ត្រ debate ហ្នឹងបើសិនជាខ្ញុំអាចទៅបានចាហើយបើសិនជាមិន debate ខាងក្រៅជា public អញ្ចឹងទេក៏ប្រកាសជាប្រើវិធីសាស្ត្រឲ្យ HR ហ្នឹង debate គាត់ដែរចារៀបចំសំណួរធ្វើម៉េចសួរឲ្យគាត់ឆ្លើយមកហើយយើងមានថាបើរឿងចេះកើតឡើងវិញអ្នកឯងដោះស្រាយមិនចាឥឡូវបើរឿងឧបមាបញ្ហាសេដ្ឋកិច្ចកើតឡើងវិញស្អីវិញណាហើយស្អាតតានអាចនាំឲ្យមានការលំក្រុមហ៊ុនធ្វើអីទៅអីថាតើអ្នកដោះស្រាយជួយត្រួតត្រងនៅនិរន្តរភាពរបស់ក្រុមហ៊ុនខ្ញុំបានដោយរបៀបណាចាខ្ញុំប្រកាសជាឲ្យ HR ខ្ញុំប្រើប្រាស់នៅវិធីសួរដេញដោលអញ្ចឹងហើយចាចាសូមអរគុណលោកអូខេសូមបៃខនារីគមត្រូសប្រើសំណួរទី2របស់ខ្លួនចាលោកអឿនលោកទៀនលោកដឹងថាតាមពិតរាល់ថ្ងៃលោកឌីបេតរាល់ថ្ងៃទេគំថាដល់រាល់អ្នកបន្តវិញសូមបីតែលោកប្រើប្រាស់អោនាងខ្ញុំសូមសួរសំណួរនេះវិញបើតាមសំណួររបស់លោកចាលោកថាលោកប្រើវិធីសាស្ត្រមាន scan មានអីអីច្រើនណាស់ដើម្បីបានបេក្ខជនយកមកធ្វើការចាយកមកបន្តវិញអ្នកដែលគាត់ចាក់ចេញទៅជួនកាលគាត់មាន challenge គាត់ទៅទៀតហើយចាអញ្ចឹងខ្ញុំឧទាហរណ៍ថាបើសិនជា HR របស់លោកប្រើវិធីនឹងទាំងអស់រើសបានបេក្ខជន2អ្នកចុងក្រោយហើយស្រាប់តែលោកពេញចិត្តម្នាក់នោះតែអ្នកជំនាញ HR គេមើលឃើញថាម្នាក់នេះគេពេញចិត្តជាងអញ្ចឹងចុងក្រោយថាតើលោកប្រើវិធីសាស្ត្រអីដើម្បីសម្រេចចិត្តយកអ្នកបន្តវិញមួយចាសូមអរគុណតា HR សម្រេចទាំង HR ហ្នឹងហើយមកឲ្យដល់ខ្ញុំទៀតព្រោះយើងបកគលលោកជ្រើសរើសនេះអ្នកបន្តវិញណាដល់អញ្ចឹងប្រធានធំមានបាទបន្តវិញមានខ្ញុំមានធម្មតាអ្នកណាក៏ដោយឲ្យតែគាត់ចេញទៅឲ្យមានអ្នកមកបន្ថែមបន្តហ្នឹងគឺអ្នកបន្តវិញហ្នឹងអញ្ចឹងរងថ្ងៃ HR គាត់រើសឲ្យគាត់អ្នកសម្រេចអញ្ចឹងខ្ញុំចង់និយាយលើកន្លែងហ្នឹងដែរបើនិយាយពីការគ្រប់គ្រងកាលណាយើងបកគុលភារកិច្ចឲ្យហើយគឺយើងមិនអាចលូកដៃទេបាទអញ្ចឹងក៏ខ្ញុំសូមផ្ញើសារទៅដល់អ្នករ៉ូស៊ីដែរគឺថាបើសិនជាយើងឲ្យដកគឺអាហ្នឹងហើយដែលជាបញ្ហាដែលឈានទៅរកការរលំរបស់ក្រុមហ៊ុនព្រោះកាលណាយើងឲ្យសិទ្ធទៅដល់អ្នកដែលគាត់អ្នកសម្រេចហើយហើយយើងទៅបន្ថែមពីលើហ្នឹងគឺអត់បានទេខ្ញុំលើកឧទាហរណ៍ដូចនៅក្នុងអង្គប្រជុំបើសិនជាយើងបកគុល manager ជាអ្នកដឹកនាំបើសិនជាយើងចូលទៅហើយយើងគិតថាម៉ោងវែងហើយយើងចង់ប្រជុំគេថាត្រឹមប៉ុណ្្នឹងបានហើយគឺយើងខុសបាត់ហើយព្រោះអ្នកដែលយើងបកគលភារកិច្ចឲ្យគេគឺជាប្រធានគម្រោងគេជាអ្នកសម្រេចម៉ោងគេជាអ្នកធ្វើអីយើងចូលទៅនេះគឺជាគ្រាន់តែជាមនុស្សម្នាក់ដើម្បីធ្វើយ៉ាងណាចូលរួមនៅក្នុង meeting ឬក្នុង meeting នេះទេអញ្ចឹងខ្ញុំសូមបញ្ជាក់កន្លែងហ្នឹងហើយដោយថាដោយសារសំណួរវាតាក់ទងទៅនឹងដោយថាឆ្លើយមកខ្ញុំដោយថាវាអត់ត្រូវខ្ញុំព្រោះអាហ្នឹងវាចាប់បាត់ទាំង HR ខ្ញុំអញ្ចឹងខ្ញុំសូមអាចថាឆ្លើយចំណុចបន្ទាប់អរគុណបាទអរគុណច្រើន
ឥឡូវនេះខ្ញុំបកគោលទួលនីតិនេះឲ្យទៅអ្នកសំណួរខាងក្រោយដែលតែមានសំណួរយើងអាចមានសំណួរមកខាងអពីតាកតងជាមួយឌីបេតខ្ញុំចង់សួរតាតើដើម្បីជ្រើសរើសអ្នកបន្តវេនយើងឌីបេតតាមមុខវាគ្រប់គ្រាន់ទេបាទអរគុណខ្ញុំសួរថាលោកគ្រូអឿនបាទដែលថាឌីបេតសំខាន់បាទឬក៏ឌីបេតមិនមែនជាជម្រើសល្អបំផុតលោកគ្រូមកធ្វើនាយកនៅ CJCC នេះប្រហែលជាក្រុមប្រឹក្សាប្រគ្រោះយោបល់ពីរជាន់ជាន់ទី1ខាងមជ្ឈមណ្ឌលសារប្រតិបត្តិការកម្ពុជាជប៉ុនហើយជាន់ទី2ខាងដែលក្រុមប្រឹក្សាសាលាក្រុមប្រឹក្សាសកលវិទ្យាល័យភ្នំពេញបាទហើយតំណតរើសបានលោកគ្រូមកខ្ញុំជឿថាឆ្លងកាត់ការជជែកដេញដោលខ្លាំងណាស់បានអាចមកកាន់តំណែងនឹងបានបាទអញ្ចឹងដល់ពេលលោកគ្រូមិនអោយតម្លៃទៅកាត់ឌីបេតមានន័យថាលោកគ្រូមិនអោយតម្លៃលើខ្លួនឯងឬយ៉ាងម៉េចនេះសំណួររបស់ខ្ញុំបាទចាលោកធានគាត់សួរថាតើការជ្រើសរើសអ្នកបន្តវិញត្រូវប្រើវិធីសាស្ត្រឌីបេតតែមួយឬយ៉ាងណាចាខ្ញុំសូមបើសិក្ដីផ្ដើមបន្តិចមុននឹងឆ្លើយនឹងដើម្បីកំណត់ខ្ញុំគិតបានបន្ថែមផងដូចជាការជ្រើសរើសប្រធានាធិបតីនាយករដ្ឋមន្ត្រីនៃបណ្ដាប្រទេសធំៗណាគាត់យកឌីបេតគឺជាដំណើរការចាំបាច់មួយដាច់ខាតត្រូវតែធ្វើមុននឹងការជ្រើសរើសមុននឹងការចាប់ដើមបោះឆ្នោតអញ្ចឹងឌីបេតជាអ្វីមួយដែលចាំបាច់ដាច់ខាតដែលត្រូវតែធ្វើបើអ្នកបន្តវេនផងចាំបាច់ដូចប្រទេសអញ្ចឹងប៉ុន្តែចុងក្រោយមកឲ្យបោះឆ្នោតបើប្រទេសឲ្យបោះឆ្នោតឌីបេតមើលឃើញគោលការណ៍អីពួកឌីបេតគឺឲ្យដូចខ្ញុំបានលើកពីខាងដើមអញ្ចឹងគុណសម្បត្តិរបស់គាត់ហ្នឹងគឺថាឲ្យបេក្ខជនហ្នឹងមើលខ្លួនឯងឲ្យច្បាស់ថាខ្លួនឯងចង់បន្តវេនខ្លួនឯងចង់ធ្វើហ្នឹងខ្លួនឯងមានគោលមានយុទ្ធសាស្ត្រអីមានអ្វីដែលអស្ចារ្យនឹងយកមកចូលរួមក្នុងការធ្វើបន្តនិរន្តរភាពនឹងការរីកចម្រើននឹងចាឲ្យមើលខ្លួនឯងឲ្យច្បាស់បង្ហាញគេមកចាបង្ហាញគេមកហើយឈរគោលការណ៍ការពារយើងមកហើយឌីបេតនឹងក៏ជួយគ្រប់គ្រងឲ្យអ្នកដែលត្រូវជ្រើសរើសគាត់បានមើលឃើញកាន់តែច្បាស់នៅក្នុងពេលដែលគាត់ឡើងឌីបេតគាត់បង្ហាញពីចរិតលក្ខណៈគាត់បង្ហាញពីចំណេះដឹងគាត់បង្ហាញពីការយល់ឃើញគាត់បង្ហាញពីជាទាំងអស់នឹងចេញមកធ្វើឲ្យគាត់មានប្រយោជន៍ដើម្បីឲ្យគាត់មានការសម្រេចចិត្តកាន់តែត្រឹមត្រូវទៀតព្រោះថាបងម្នាក់អត់មកឌីបេតគ្នាម្នាក់ឃោសនាខ្ញុំចេះអត់មានគូបដិបាកសួរទេចាគាត់ចេះថាទៅចាថាទៅហើយជួនកាលគាត់នឹងវិចេះជាងអ្នកស្ដាប់ដល់ពេលអញ្ចឹងគាត់ជាប្រធានគាត់ជាអីអញ្ចឹងគាត់ចេះជាងចាគាត់ដូចប្រធានក្នុងបកនោះអីគាត់ចេះជាងបជារាទាំងអស់អញ្ចឹងគាត់និយាយទៅយើងរកកន្លែងអធិគាត់អត់បានទេចាអញ្ចឹងធ្វើឲ្យការសម្រេចចិត្តនឹងវាភ្លោះប៉ុន្តែ body bait អ្នកមួយទៀតក៏ចង់ធ្វើដែរហើយសិតតែអ្នកខ្លាំងគាត់អត់ថេកគ្នាទៅធ្វើឲ្យអ្នកដែលគាត់អត់គិតដល់នឹងគាត់ស្ដាប់បានដែរធ្វើឲ្យការសម្រេចចិត្តរបស់គាត់កាន់តែត្រឹមត្រូវកាន់តែជោគជ័យជួយចាអញ្ចឹង debate គួរតែមានវាល្អបំផុតក្នុងការជ្រើសរើសអ្នកបន្តវេនប៉ុន្តែមិនមែនបានន័យថាត្រូវមានវាតែមួយទេចាដូចនឹងខ្ញុំលើកពីដើមអញ្ចឹងអ្នកបន្តវេនយើងត្រូវតែមានផែនការច្បាស់លាស់មានការគិតទុកនៅ criteria ចាត្រូវការមនុស្សរបៀបម៉េចដើម្បីឲ្យស្ថាប័ននឹងអាចបន្តនៅនិរន្តរភាពនឹងការរីកចម្រើនគិតទាំងអស់ចាក្រៃត្រីអីខ្លះបុគ្គលិកលក្ខណៈជំនាញចំណេះដឹងចាចាមានអ្វីផ្សេងៗទៀតទៅតាមនឹងបើឧបមាថាខាងផ្នែកបច្ចេកវិទ្យាអញ្ចឹងបន្តវិញខាងផ្នែកបច្ចេកវិទ្យាមិនអាចគាត់គ្រាន់តែមានសិល្បៈក្នុងការប្រើមនុស្សចរិតល្អប្រកាយអីទូទៅគ្រប់បែបយ៉ាងឯងគាត់ក៏អាចថាត្រូវមានជំនាញនៅក្នុងIT បច្ចេកវិទ្យានឹងខ្លាំងទៀតអញ្ចឹងយើងត្រូវតែមានផែនការច្បាស់លាស់រៀបចំក្រៃតារាយ៉ាងច្បាស់លាស់អាចបើរៀបចំនីតិវិធីក្នុងការឌីបេតឲ្យគាត់មកដណ្ដើមគ្នាក្នុងការបន្តវេននឹងគឺនេះហើយគឺវាប្រសើរចាវាប្រសើរល្អចាវាប្រសើរខ្លាំងណាស់ចាបើមិនទេយើងអាចធ្វើបានដល់គ្រប់គ្រាន់អញ្ចឹងចាចាអរគុណបាទអរគុណច្រើនសូមជូនទូននីតិទៅបេក្ខជនបរិស័ទឆ្លើយចំនួនតើតូននឹងវាសកម្មភាពរបស់យើងបានសុខបាទសូមអរគុណបងសម្បត្តិនៅតែផ្ដល់កិត្តិយសជើញមកអបអរសាទរបាទនៅក្នុងការដែលជ្រើសរើសខ្ញុំនេះនៅក្នុងឯកសារចុងក្រោយគាត់ប្រើពាក្យថានៅឯកសារនោះផ្លូវការហ្មងគាត់ដាក់ថា record of discussion អត់មានដាក់ពាក្យថា record of debate ទេ
ចឹងមានន័យថាគាត់ពិភាក្សាគ្នាបាទពិភាក្សាគ្នាមិនមែនពិភាក្សាដេញដោលយកខុសយកត្រូវហើយច្អល់មុខគ្នាឬក៏អីទេគឺអត់ទេចឹងខ្ញុំគិតថាផ្លូវការហើយព្រោះជប៉ុនភាសាអង់គ្លេសគាត់ក៏មិនធម្មតាដែរគឺមានអ្នកបកកែដែលនៅក្បែរគាត់ហើយនៅក្នុងឯកសារតែងតាំងខ្ញុំគឺគាត់ដាក់ថា record of discussion ចឹងជា discussion ទេមិនមែនជា debate ទេមិនមែន record of debate ទេអរគុណបាទអូខេឥឡូវនេះវគ្គទី3ដែលជាវគ្គបញ្ចប់ទៅលើប្រធានបទ debate សូមឲ្យបេក្ខជនគ្រប់គ្រងនិងបដិសេធត្រៀមសរុបខ្លឹមសារសម្រាប់រយៈពេល3នាទីដើម្បីគ្រប់គ្រងឬក៏បដិសេធទៅលើប្រធានបទរបស់ខ្លួនអញ្ចឹងសូមបេក្ខជនបដិសេធសូមឡើងសរុបខ្លឹមសារទៅលើប្រធានបទថាការជ្រើសរើសអ្នកបន្តវេនតាមវិធីសាស្ត្រជជែកដេញដោលគឺជាជម្រើសល្អបំផុតសូមអញ្ជើញលោកមានរយៈពេល3នាទីខាងបេក្ខនារីគាត់បានចុងក្រោយមិញខ្ញុំចាប់សម្ដីដែរគាត់ថាមិនយកតា debate មួយទេទៅយកអីផ្សេងទៀតអញ្ចឹងគាត់បានថាឲ្យថាវាមិនមែនអានឹងល្អបំផុតទេតើតាមានអាធិបស្អីផ្សេងមកបានវាចេញល្អបំផុតអញ្ចឹងខ្ញុំនៅតែការពារនៅតែថាអ្វីដែលយើងជជែកគ្នាមកនេះបាទសរុបទៅបាទសរុបទៅទាំងសរុបទាំងអ្នកសួរផងបាទយើងឃើញថាទី debate នេះគឺគេធ្វើនៅក្នុងក្របខ័ណ្ឌមួយដោយឡែកហើយដែលมันអាចយកមក generalize มันអាចនិយាយជាទូទៅថានៅពេលដែលយើងត្រូវការអ្នកបន្តវេនយើងប្រើ debate នោះទេបាទសំបីតាច័ន្ទដេតក៏គាត់បាននិយាយដែរថាគាត់ប្រហែលដែរប្រហែលបើយកអា debate ហ្នឹងមកធ្វើប្រហែលជាអញ្ចឹងវាអត់ច្បាស់ទេបាទហើយនៅក្នុងពិភពលោកនៅក្នុងពិភពលោកវាអត់មានបាទវាអត់មានហើយបើសិនជាមានមានប្រមាណ10ប្រទេសជាងទេគឺក្នុងចំណោម100ជាងប្រទេសបើនិយាយពី debate រមេធំធំហើយបើនិយាយពី HR ឬមនុស្សបន្តវិញវាហិតតែអត់ទៅរួចបាត់ទៅហើយ HR នៅទីនេះគ្មាននរណាមួយយក debate យកមកប្រាស់ទេបាទគឺគាត់យកវិធីសាស្ត្រផ្សេងផ្សេងដែលខ្ញុំបានលើកឡើងខាងដើមហ្នឹងគឺថាគាត់យកមកប្រាស់ហើយមានប្រសិទ្ធភាពហើយកំពុងតែមានដំណើរការបាទក្រុមហ៊ុនរបស់គាត់កំពុងតែរីកចម្រើនអត់ debate ផងគាត់ត្រូវមនុស្សត្រឹមត្រូវល្អមកដើម្បីធ្វើម៉េចគាត់អាចធ្វើឲ្យមានអរណភាពនៅកន្លែងគាត់បានហើយចំពោះមេធំធំគណៈបកធំធំដូចខ្ញុំបានជម្រាបខាងលើនឹងគឺថាគាត់រឹតតែមិនប្រើទៀតទៅហើយក៏បាទគឺមានការចាត់តាំងច្បាស់លាស់មានការមើលមនុស្សដោយច្បាស់លាស់មែនទែនគឺមិនអាចយក debate យកមកធ្វើជាគេហៅថាការវិនិច្ឆ័យលក្ខណៈវិនិច្ឆ័យតែមួយមុខនោះបានទេបាទគឺគ្រាន់តែជាលក្ខណៈតិចតួចហើយតកតងទៅនឹងការដែលប្រទេសមួយចំនួនហ្នឹងគឺថាយកមកនៅតិចតួចមែនទែនអញ្ចឹងខ្ញុំសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតថាប្រធានបទរបស់យើងគឺមិនមែនជាប្រធានបទដែលឲ្យយើងអាចយកវាមកប្រើបានហើយដែលអាចសន្មតថាការបន្តវេនគឺត្រូវតែប្រើ debate នោះបានដែរបាទបើសិនជាយើងយក debate យកមកប្រើគឺយើងយកបានត្រឹមតែធ្វើម៉េចយើងដេញដោលគំនិតដោយបងរដ្ឋាភិបាលធ្វើនឹងគឺថាដើម្បីបង្កើតនៅជំនាញនៅគេហៅថាកតិបាទមានន័យថាការយើងនាំគ្នាស្ដៅជ្រាវដូចបន្ទាប់ពីខ្ញុំថាបន្ទាប់ពីយើងធ្វើនៅទីនេះ debate នឹងគឺបានផលមែនតកតងរឿងការស្ដៅជ្រាវបន្ថែមបាទការស្ដៅជ្រាវបន្ថែមគឺมันអាច claim បាទបញ្ជាក់ថាចន្ទដេតហើយនឹងខ្ញុំគឺជាអ្នក leader ដ៏អស្ចារ្យផ្នែកខាង business នោះទេអាពិធីនឹងត្រឹមត្រូវដើម្បីជ្រើសរើសអ្នកស្នងគឺមិនមែនជាដាច់ខាតបាទនេះគឺបង្ហាញយ៉ាងច្បាស់ឲ្យខ្ញុំគិតថាយើងទាំងអស់គ្នានៅទីនេះបានឃើញស្រាប់ហើយថាយើងទាំងពីរនាក់គឺមានសំណាងមានវោហារដើម្បីអាចប្រកួតប្រជែងគ្នាដល់ទីបញ្ចប់បានអរគុណបាទបាទអរគុណច្រើនសូមបៃកានារីគ្រប់គ្រងឡើងសរុបខ្លឹមសារគ្រប់គ្រងលើប្រធានបទ3នាទីចាអរគុណចាចាការជ្រើសរើសអ្នកបន្តវេនដោយវិធី debate នេះជាការជ្រើសរើសដែរជាវិធីដែលល្អបំផុតចាជាវិធីដែលល្អបំផុតខ្ញុំសូមលើកកំណាស់ម្នាក់ដែលថាហេតុអីបានជាវិធីដែលល្អបំផុតព្រោះវាជាការស្វែងយល់បន្ថែមពីគំនិតផ្សេងទៀតចាពីវិធីផ្សេងទៀតតាមរយៈការ debate ជាមួយគូប្រជែងដើម្បីដោះស្រាយបញ្ហាតែមួយដូចជាស្ថាប័នមួយអញ្ចឹងដូចយើងត្រូវការអ្នកបន្តវេនមួយអញ្ចឹងយើងមានរឿងមួយឲ្យគាត់ដោះស្រាយគឺអ្នកឯងចូលមកត្រូវដោះស្រាយគឺរឿងស្ថាប័ននឹងតែមួយហ្នឹងអញ្ចឹងឲ្យអ្នកទាំងពីរហ្នឹងបញ្ចេញគំនិតមកថាបន្តវេនមិនខ្មិច
ដើម្បីឲ្យក្រុមហ៊ុនខ្ញុំដើម្បីឲ្យប្រទេសជាតិខ្ញុំមាននិរន្តរភាពនិងទទួលការរីកចម្រើនបានអញ្ចឹងអ្នកឯងបញ្ចេញមកចាអញ្ចឹងគឺគាត់យើងអាចស្វែងយល់គាត់ចាយើងអាចវិតម្លៃសមត្ថភាពគាត់ថាគាត់មានគោលនយោបាយមានអីយ៉ាងម៉េចខ្លះចាហើយចំពោះអ្នកស្ដាប់ហ្នឹងគឺពេលហ្នឹងគាត់មានឱកាសនៅក្នុងការវិតម្លៃអាចមើលឃើញកាន់តែច្បាស់ពីរបៀបដោះស្រាយបញ្ហាពីនយោបាយពីចរិតលក្ខណៈរបស់បេក្ខជនហើយធ្វើឲ្យគាត់ជួយឲ្យមានការសម្រេចចិត្តកាន់តែត្រឹមត្រូវហើយបើ debate រវាងអ្នកដែលមានសមត្ថកិច្ចជ្រើសរើសបេក្ខជនណាមិនទាន់បានបេក្ខជនទេយើង debate សមត្ថកិច្ចហ្នឹងគឺជួយឲ្យគាត់ពិចារណាពីបេក្ខភាពដែលត្រូវយកមក debate ហ្នឹងការ debate រវាងគណៈកម្មការហ្នឹងជួយឲ្យគាត់ពិចារណាគ្រប់ជ្រុងជ្រោយពីបេក្ខភាពដែលនាំឲ្យគាត់គិតមកយកមកមិនងាយខុសដូចថាគាត់យកអ្នកខ្លាំងខ្លាំងកុំឲ្យមួយខ្លាំងណាណៃមួយដូចគ្មានអីសោះចាអញ្ចឹងគឺត្រូវ debate ត្រូវមានពីរទៀត debate បេក្ខជននិង debate គណៈកម្មការយកបេក្ខជនហ្នឹងចាចាអញ្ចឹង debate គឺជាកត្តាដែលមិនអាចខ្វះបានឡើយឲ្យការជួយឲ្យការជ្រើសរើសអ្នកបន្តវេនប្រកបដោយតម្លាភាពហើយជ្រើសរើសប្រកបដោយតម្លាភាពទៀតហើយមានប្រជាប្រិយភាពទៀតព្រោះគាត់ប្រជាប្រិយភាពណាអ្នកទាំងអស់គាត់បានដឹងបានឃើញបានអីអញ្ចឹងតម្លាភាពអាចឲ្យបុគ្គលមនុស្សភាគច្រើនគាត់ទទួលយកហ្មងចាមនុស្សភាគច្រើនបុគ្គលិកភាគច្រើនគឺគាត់ទទួលយកបានតែម្ដងចាអញ្ចឹងមូលហេតុនេះហើយដែលនាំឲ្យ debate ឥឡូវត្រូវបានគេអនុវត្តយ៉ាងទូលំទូលាយពីបណ្ដាប្រទេសជឿនលឿននានានៅលោកក្នុងការជ្រើសរើសអ្នកបន្តវេនការជ្រើសរើសដោយការចាប់តាំងការជ្រើសរើសអ្នកបន្តវេនដោយការគ្មានការពិភាក្សាដេញដោលដោយគ្មានផ្ដល់ហេតុផលដោយមិនបានខំវិនអ្នកដែលពាក់ព័ន្ធដោយអត្តនោម័តនឹងនាំឲ្យមានការមិនគ្រប់គ្រងបទៀងបទឹះហើយអាចឈានដល់បរាជ័យដល់អ្នកបន្តវេនទៀតក្នុងការដឹកនាំដោយគ្មានការយល់ព្រមរមុំចិត្តពីភាគីដែលពាក់ព័ន្ធចាពីភាគីដែលពាក់ព័ន្ធការលើកឲ្យមាន challenge អ្នកបន្តវេនផ្ដល់ឱកាសឲ្យមានការតស៊ូមតិហើយជួយចំហឲ្យគំនិតខុសគ្នានឹងខិតចិត្តគ្នាតម្លាភាពចាហើយចុងក្រោយគឺគាត់អាចថាអ្នកឯងបើ debate សម្រាប់ប្រទេសវិញអ្នកមានគំនិតខុសខ្ញុំមានគំនិតខុសប៉ុន្តែចាយើងចុងក្រោយគឺយើងចង់ឲ្យស្ថាប័ននឹងរីកចម្រើនឬប្រទេសជាតិរីកចម្រើនដូចគ្នាទេចាអរគុណចាអូខេឈានចូលដល់វគ្គទី2កម្មាដាក់ពេញគឺជាវគ្គដោះស្រាយបញ្ហាយើងមានបញ្ហា2ដែលចង់ឲ្យបេក្ខជនទាំង2ធ្វើការដោះស្រាយទី1បញ្ហាស្ថាប័ន1មិនផ្ដល់ឱកាសឲ្យមនុស្សគ្រប់គ្នាអាចក្លាយជាអ្នកបន្តវេនទី2បញ្ហាស្ថាប័ន1ជ្រើសរើសអ្នកបន្តវេនដោយបព្វពួកនិយមឬក៏គ្រួសារនិយមឥឡូវនេះខ្ញុំចង់ឲ្យយើងធ្វើការចាប់ដើមពីសារដំបូងថាបើសិនជាមានបញ្ហាពីរនឹងកើតឡើងក្នុងនាមយើងជាអ្នកបន្តវេនក៏ដូចជាយើងជាអ្នកដឹកនាំថាតើយើងដោះស្រាយបញ្ហាយ៉ាងម៉េចទៅក្នុងតើយើងផ្ដល់សារជាដំណោះស្រាយយ៉ាងម៉េចទៅលើបញ្ហាទាំងពីរយើងសូមអញ្ជើញបេក្ខជនបេក្ខនារីគ្រប់គ្រងសូមអញ្ជើញមុនមានរយៈពេល4នាទីអញ្ចឹងបញ្ហាដែលស្ថាប័នមួយមិនផ្ដល់ឱកាសឲ្យអ្នកគ្រប់គ្នាខ្លាចជាអ្នកបន្តវិញវាធ្វើឲ្យស្ថាប័នហ្នឹងគាត់អត់សូវមានការគ្រប់គ្រងចូលរួមឲ្យមានការរីកចម្រើនលឿនទេចាព្រោះគាត់ដូចថាគាត់អត់ឲ្យអ្នកគ្រប់គ្នានឹងមានការចូលរួមក្នុងខ្សែខ្លាយជាអ្នកបន្តវេនទេចាអញ្ចឹងការដោះស្រាយគឺយើងត្រូវមានវាអាចបញ្ហានឹងវាអាចមកពីបុគ្គលិកឬក៏មកពីអ្នកម្ចាស់ចាស្ថាប័ននឹងអញ្ចឹងបុគ្គលិកគ្រប់រូបដែលចង់ខ្លាយជាអ្នកបន្តវេនហ្នឹងបើសិនជាមានបញ្ហាអញ្ចឹងគាត់ត្រូវប្រឹងប្រែងចាតស៊ូមតិលើកជា best practice ចាលើកជា best practice ហ្នឹងឲ្យម្ចាស់ស្ថាប័នហ្នឹងចារកវិធីឲ្យគាត់មើលឃើញថាការដែលផ្ដល់សិទ្ធឲ្យមនុស្សបុគ្គលិកគ្រប់រូបខ្លាយជាអ្នកបន្តវេនហ្នឹងគឺជាការជំរុញទឹកចិត្តយ៉ាងខ្លាំងគឺជាសិល្បៈគឺជាវិធីសាស្ត្រដែលធ្វើឲ្យមនុស្សទាំងអស់រីកចម្រើនចាហើយបេប្រាក់ទីមានច្រើនណាស់នៅពេលដែលស្ថាប័នដូចជាស្ថាប័នធំៗនៅលើលោកយើងនេះឥឡូវសំបីតា
លោកបៀហ្គេតហ្សាកបឺតអីគាត់ចេញមកប្រកាសតែម្ដងដើម្បីអីដើម្បីឲ្យមនុស្សនៅលើលោកហ្នឹងស្ដាប់ឮអ្នកដែលប្រកែហ្នឹងគឺគេអាចដើរត្រូវគាត់ចាអាចដើរត្រូវគាត់អញ្ចឹងត្រូវតែរកវិធីឲ្យផ្នែកដឹកនាំបច្ចុប្បន្នហ្នឹងគាត់ដូចអាចភ្នាក់ឡើងថាដឹងថាគោលបំណងរបស់គាត់គឺអីបើកើតស្ថាប័នមកគឺចង់ឲ្យស្ថាប័នហ្នឹងមាននិរន្តរភាពអាចរស់រានមានជីវិតហើយរីកចម្រើនខ្លាំងអញ្ចឹងយើងត្រូវតែរកវិធីបង្ហាញឲ្យគាត់ឃើញថាបើសិនជាមិនបើកទលាយអញ្ចឹងទេមានគេបើកទលាយហើយអ្នកប្រកែកប្រកែកគេស្ដាប់ឮគេទៅខាងនោះគេទៅការគោះប្រកួតចែងយើងអញ្ចឹងយើងនឹងបាត់នៅធនធានដែលនាំឲ្យក្រុមហ៊ុនយើងនឹងរីកចម្រើនចាអញ្ចឹងយើងគេឡើយបើកទលាយហើយអញ្ចឹងយើងត្រូវតែបើកចិត្តចាផ្ដល់នៅឱកាសដល់មនុស្សគ្រប់គ្នាជាពិសេសដល់មនុស្សបុគ្គលគ្រប់រូបនៅពេលដែលបុគ្គលគាត់បានទទួលឱកាសនេះណាគាត់នឹងខំប្រឹងប្រែងគ្មានអ្នកណាលើលោកយើងនេះអត់ចង់បានអ្វីដែលល្អអ្វីដែលធំអ្វីដែលអស្ចារ្យទេចាចង់បានដូចគ្នាប៉ុន្តែយើងថាចង់បានណាប៉ុន្តែគេបើកអត់នៅក្នុងក្រុមហ៊ុនហ្នឹងចាបើគេបើកគឺយើងប្រឹងទៅរកអញ្ចឹងយើងត្រូវតែរកវិធីឲ្យគាត់យល់ចាអរគុណបាទអរគុណច្រើនឈានទៅបេក្ខជនបរិស័ទថាតើលោកមានសារអីដែលជាដំណោះស្រាយទៅលើបញ្ហាទាំងពីរសូមជួយលោកមានរយៈពេល3នាទីបាទសូមអរគុណបញ្ហាទាំងពីរនេះគឺថាប្រើតាមមួយក្បាច់អាចដោះបានទាំងពីរបាទរឿងអត់ឲ្យគេទៅស្នងបន្តវេនរឿងបពុនិយមរឿងគ្រួសារនិយមហ្នឹងគឺវាបណ្ដាលមកពីគេហៅថា weak system វាអត់មានប្រព័ន្ធដែល strongបាទកាលណាមានប្រព័ន្ធរដ្ឋបាលប្រព័ន្ធគ្រប់គ្រងមួយដែលខ្លាំងអារឿងទាំងអស់ហ្នឹងវាអត់កើតឡើងទេអញ្ចឹងហើយបានជានៅក្នុងការដែលយើងបង្កើតស្ថាប័នឬក៏ក្រុមហ៊ុនឬក៏គេហៅថា association សមាគមអីជាដើមគឺយើងត្រូវតែបង្កើតឲ្យមាន board ត្រឹមត្រូវបាទ board បាទក្រុមប្រឹក្សាពិបាលដែលជាអ្នកមើលពីលើហើយនឹងបង្កើតនៅគេហៅថាឯកសារសំខាន់សំខាន់ដូចជាលក្ខន្តិកៈបាទសមិនឲ្យប្រធាននឹងមានសិទ្ធិទាំងអស់នោះទេបាទគឺគាត់ត្រូវតែមានសិទ្ធិត្រឹមប៉ុណ្ណាហើយត្រូវតែមាន rule of accounting នឹងចាយលុយត្រឹមប៉ុណ្ណាអញ្ចឹងនៅពេលដែលយើងមានប្រព័ន្ធទាំងអស់នឹងហើយគឺខ្ញុំគិតថារឿងបពុនិយមទៅមិនរួចទេព្រោះប្រព័ន្ធនឹងវាការពីហើយវារបាំងយ៉ាងមមបាត់ទៅហើយអញ្ចឹងខ្ញុំគិតថាបញ្ហាដែលជួបនឹងគឺជួបនៅក្នុងក្រុមហ៊ុនឬក៏ស្ថាប័នដែលมันមានលក្ខណៈជាលក្ខណៈស្តង់ដានៅឡើយដូច្នេះខ្ញុំគិតថានៅក្នុងសម័យបច្ចុប្បន្ននេះបានលោកគ្រូអ៊ុំសេងបូរ៉ាក៏នៅទីនេះដែរគឺថាគាត់នឹងកំពុងតែតម្រែតម្រង់បាទធ្វើម៉េចឲ្យខាងគ្រប់ស្ថាប័នគ្រប់កន្លែងទាំងអស់ហ្នឹងឲ្យមានគេហៅថាប្រព័ន្ធគ្រប់គ្រងហ្នឹងឲ្យបានច្បាស់លាស់មានតាំងប្រព័ន្ធគ្រប់គ្រង fraud បាទការពារអ្នកលួចអ្នកអីបន្លំអីហ្នឹងគ្រួសារនិយមបាក់ពួកអីចេញមកដោយសាររឿងហ្នឹងហើយហេតុអីបានជាបិទគេអត់ឲ្យបន្តវេនហ្នឹងក៏ដោយសារតែប្រធានហ្នឹងគឺមានសិទ្ធិច្រើនពេកអញ្ចឹងកាលណាយើងមានលក្ខន្តិកៈមានបតយើងត្រឹមត្រូវគឺគាត់មើលពីលើនឹងហើយយើងអាចដោះស្រាយបានហើយបាទអញ្ចឹងខ្ញុំគិតថាក៏ជាការសនំពរដែរថាសូមឲ្យស្ថាប័នទាំងឯករដ្ឋគាត់មានហើយប៉ុន្តែឯកជនជាពិសេសដែលមិនទាន់មានក្រុមប្រឹក្សាពិបាលគ្រប់គ្រងត្រឹមត្រូវមានលក្ខន្តិកៈត្រឹមត្រូវមានគេហៅថា rule and regulation ច្បាប់ទម្លាប់ត្រឹមត្រូវនឹងគឺថាគួរចាប់ផ្ដើមឲ្យហើយដើម្បីបង្ការនៅបញ្ហាបពុនិយមគ្រួសារនិយមក៏ដូចជាការដែលយើងបិទសិទ្ធខ្លះព្រោះមិនមែនតែត្រឹមតែមិនឲ្យឱកាសទេពេលកន្លែងខ្លះជិះជាន់ទៅទៀតបាទមានការជិះជាន់មានការកេងប្រវ័ញ្ចអីទៅទៀតដោយសារតែមិនមានប្រព័ន្ធគ្រប់គ្រងការពារទាំងអស់នោះហើយខ្ញុំគិតថាវាគឺជាកាតព្វកិច្ចរបស់យើងទាំងអស់គ្នាក្នុងការដែលយើងអាចកាលណាយើងមានទាំងអស់នេះទៅយើងអាចឈានចូលទៅដល់សមាហរណកម្មអាស៊ានគឺយើងរត់តម្រូវឲ្យយើងនឹងមានអាអស់នឹងថែមទៀតដើម្បីធ្វើម៉េចយើងទៅប្រកួតប្រជែងនៅខាងក្រៅបាទអញ្ចឹងបញ្ហាអស់នេះគឺជាបញ្ហាតូចតាចទេដែលយើងអាចដោះស្រាយបានបាទសូមអរគុណបាទអរគុណច្រើនតើតើនឹងប្រធានបទទី1ដែលយើងចង់បានភាពស៊ីចំណុចបន្តិចដោយសារថាប្រធានបទទី1គឺខាងបកជនបដិសេធបានកំណត់ថាដើម្បីដោះស្រាយទៅលើបញ្ហាស្ថាប័នមួយមិនផ្ដល់ឱកាសឲ្យមនុស្សគ្រប់គ្នាខ្លាអាចคลายជាអ្នកបន្តវេនទេនោះគឺយើងត្រូវបញ្ចូលនៅប្រព័ន្ធប៉ុន្តែខ្ញុំជឿថា
piết đại cái trong ở set up chrome hôn đại miễn system piết đại trong ở miễn system việc hạ bay đôi trên gì tới việc rule vận tải đã pay for miễn đi thà atra nơi cam bị chia bởi dưỡng việc này cho thán đã toàn ban bằng châu system nên tệ cho đời lốp do thà chiết đồng nó sai đã việc om phật thầy chất phơ mất đồng bay bằng hai ra bộ kê thà kê ai bằng châu system đang bán đòi thưa mất đồng bay ở make it happen cả làng bản vì vậy nhóm chưa tham liên quan nhà ai cả đã bản bản thua ở kia mình ai riêng cầm hồn năng tới chia một bọn chứ đập bay ở một bọn năng cả làng bán tam nhiều bọn này đồng nọ sai một lúc ta phơi mình bà sầm ở cấn từ yên từ chấm môi lục cụ ôm sen vừa ra phù nè một bọn một bạn năng set up men nè đây mình đang set up một bọn năng cứ mình đang chỉ set up pina từ này vậy to từ miên cái business consultant bà miền này đặt đẹp bạch sa phần này càng nhiều bao riêng chấm nuôi như được gọi riêng ấy năng đôi chi càng mà công của chàng đấy thì chúng ta miên nhẹ để kịp đào dụng bò chạy tuần đường nừng chăng chúng ta thà cả na dương miên nhẹ để gài dương nhẹ để cru dương hỏi cả na dương ắt chết dương từ hụt hổ cả na dương miên chúng ta thà dương ai tài ban hay phục quản là system set up system nó mình chăm bạch chỉ cao lồng ba thì vấn là sầm khán cứ thà chỉ phải xét nơi family business mà chấm nuốn quan nơi tài kết thà ở vậy để quan công phuong thôi họ ngay nước sủa lại bà ca tục đặt lời cả ấy chỉ đam nước ọt miên bờ sân chỉ xua quật chỉ nâng khát cho bạc lo cứ ọt miên cho bạc và mán thì còn miên mình chi quất còn đây ọt miên bỏ quan cục cong rành mà thộ muối để trầm trầy nụ tề và những nhóm kết thả lấy những dương miên cái hai đặc business solution miên cầm hôn mà chỉ nuôn thống mà để bạn bạc những nhóm kết thả dương ai từ rồi quất hay nâng quất ai trầm hay chỉ sẽ bong bong dương đại chiến này đa muốn và chỉ lấy miên bong khác đa là hỗ trợ đó security này càng thương mạch đặt từ tiệp xa ăn ra chi từ háo chẳng quất vô cho bác nè cứ tham liên công hôn mà chuyển luôn thông để quạt ai vô ở bộ quan nâng mình châu màu bàn và tệ tôn từ nâng rương mảnh lý bóng quản trong mình chạy tha thơm mạch nằm bay ở bàn bộ quan môi đài lò chân chung quản là chơi thơm mạch ở đây cao với phương mà nữ lưu phía cho đám tha chưa ta thơ system mới tới lò vẫn tế mạch cỏ ọt nâng đời xa ta nhưng tha rương quỷ rương tìm mũi nó cứ quát cái thảo vậy để quát cầm phong thưa nó cứ thở vậy cái ánh thôi chẳng này hết thưa phần nắng bà này chẳng hỏi bàn chia về thưa ơi này cầm phun mà chậm nuối nó lịch rồi rồi để hay nó về để quát phải chun côn quát ở mà riêng vô đăng bà khang MBA được cái ấy nó quát vô đăng tới ban quát từ phép ở phụng mà đái quát hay phụng mà đái quát cô rất càng nghe ở quát nó về nó hỏi để mình chậm non cởi bà khang bằng cái liên của bạn lực lang đấy mình chậm non cởi chung cáo quất bạc cài mến quất miên tầm nẹt tầm nong quất miên ấy chẳng quất tờ hồ nẹt đây quất ở che chẳng tới chẳng quất set up của quan đang bàn và chẳng những cái ta còn tại tâm mà set up của quan còn tại quất aware ta miên kê riệp chom lọ chừng nấng miên software hay miên nẹt chùm nia nực cùng vùng rồng chạm chuối miên cầm phun chân á lấy business solution company chẳng quất miên tập phân nắng ấy của chùm nẹt đang tập phân nắng cứ quất ai tờ bàn này hay quất ai tham miên tích tiết hoàng ha quất chong quạt trong cùng rich à và chi cam mà quạt nó ở căn là thôn vừa lấy nó sao mai à sao mai ra là cam à diễn nó bên đây ta chỉ ở cả môi để quạt ai cùng rich cùng nứt bao quạt chùm nuôi bao quạt nó ở căn để thôn tới thôn tới hay ba mình miên thôn mình miên bỏ quan ấy chứ ba lo thế cứ cái ở chạy lấy thế của cả na cùng rich ở miền ca chạy lấy vì từ nia kia bị ấy hay nó ca tục chặt vì càng nẹt vì nó dục xanh xanh để mà chạm đại cụ bà xong ông quân bà ông quân chưa đại chúng tôi phải cởi chân con trâu bình bạn kỳ chân bạn đề xét bạn đô khơn chậm lời tha đầm bay đó sai bạn nhà hà sẽ tha bạn mui mình bắt đầu lọc ca oi mình nốt cục khác chia nẹ bắt đầu về nâng cứ cột bắt đầu đầm nó sai tam dạ tập bọn chắc chậm bạn kỳ chân còn trở về giờ thật ta sẽ để chết đầm nó sai là o bẩm phất đầm bay ai đó sai bạn nhà hà đại sẽ tha bạn mui mình bắt đầu lọc ca oi mình nốt cục khnề ai khai tới trở về nâng cha dương mươn dây tha ban tới vì tầng mưu bê chả nhằm chong xong xa rộp mà tha nẹ nà nẹ xâm rạch chất tha aoi mình nữ khu rục khá nê mình nọ cạp lõng khai chì nẹ bàn tò vên cạp bất tớ cứ nẹ đật non xa tha ban chả nhằm bà nẹ đật non xa ban quát ọt prom kai prai kùm nứt và bó quát đa âm thế dương ảnh ngọt ca thế chả nhằm tìm mũi chứ mình làm nó xa rai bầy chả nhằm mình làm nó xa rai bầy cứ tìm mũi kai prai kùm nứt và bó nẹ đật non tha bàn đào nâng tam để giải ca bằng hai nơi ca là vượt nơi không bàn đa cầm hôn thông thông lọ lọ bẹt bẹt thi nơi không thông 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 nâng ai nẹt đặt non đào nâng miên bụng để sao nẹt đặt non đào còn miên bụng non trong thai đã sai hay trong ai đi đốt loa tiết à trong thai đã sa
ដែលថាឌីបេតហ្នឹងគឺជាវាផ្ដាច់ប្រត់ដើម្បីជ្រើសរើសអ្នកបន្តអញ្ចឹងបង្ហាញឲ្យគាត់ឃើញអ្នកដឹកនាំដើមហ្នឹង cứ bằng hai giai quật khương ha đàm bay đi chậm rán thôi tại xoay rốt nẹ bạc cái cha đàm bay đi chậm rán thôi tại xoay rốt nẹ bạc cái đàm bay đi chậm rán thôi tại thưa ông nữ miên tất chất nữ không ca thì quật khương ở bạc cái đàm bay đặc ngon còn hôn dương cha chẳng thơ tay bắt đầu lọc ca ơi mà nữ cục nha còn tha đặc không xa băng khẽ xa băng cả đời chanh bạc cái đôi phụ quật á chanh bạc cái nơi lưu phụ lô bấy nẹ na bạc cái mình từ giờ rồi quật đốt xay bình chí cam em và thay xin chứ lương nẹm to lên chứ cha chẳng thử tái bằng hai con đại bàn cai prai cầm nịch đọc bóp nẹt đặc non xà bàn nừng tí pí bởi quạt đặc phẩm cai tế tròn con chia cầm lăng mỏng tròn con chia cầm lăng to su mặt tệ quạt chà tròn con chia cầm lăng to su mặt tệ cho mỗi quạt chà tái bởi sân dịch vườn chẳng hai quạt đặc phẩm tế trong miên chùm rơi trong khói mùi cứ niên trong chì nẹ bạc bạc to đẹp đồng trong khói cứ bật thai dương bạc cái chà chân hai quan trò bạc cá sạ bàn tham ai muối bạc cốt chấm muối sạ bàn năng mong ní cứ chỉ cá song sắt đòi bạc em là hèm chả ok ok show mà đo bảy nhà tí pí để tôi nâng bảy nhà sạ bàn muối cho đơn nẹp mà to bên đòi bạc phu nội dung nâng kro sa nội dung khiêm cho ngồi vô tham ta bảy nhà ha đại bạc pon tôi nâng cả cho đó đại bạc bữa này dùng rồi có kru xa này dùng nâng ấy đại bệ chìa rước cô thông bổng phát đại nôm ôi cót cho đó hình chẳng chắc xong mở bay cái chân con trô cha ơ con cha lục đăng tha lục xả lãnh nhận ai chinh kê lục bạc cót chứ xả lãnh luôn lục chinh kê bằng ơ hơi xả lãnh kru xa lục chinh kê bằng ơ ní cứ chết thông mà chết rồi bỏng lục đại bạc cát ở miền bành hà nâng làng cứ thoa mà chiết sập sạt móng bà san dìm nô nông khuyên ca ao rôm bằng hàng tham biên việt thi ní bờ mình ăn tham này dùng té nè anh ăn tham này dùng nè anh nông biên cầm rắt nè không ca đi chìm rán được luôn bờ mình biên ca bằng hàng pi ở ngoài đây bằng hàng pi ca bật lò anh chăng té dương bạc cọt chi ăn tham này dùng hay dương bạc cọt chi cát mau dương cọt chi sánh khuôn dương chừng kề dương bạc cọt chi sánh khô sa dương chừng kề dương bạc cọt chi sánh mất phẹt dương sạch nhiệt bao nhiêu ngày ni hơi thoa mà chết đã bom nốt cam tật bạ bộ nâng cứ cao mà thoa mà chết mà cứ thiệp cell stem nâng cứ thiệp để giống khuôn ai nâng tham để giống đại cao thì thoa mà chết chẳng thường mấy đam bay cầm chặt thoa mà chết nâng mình nữ cứ cao sắc xa áo rồng cao sắc xa áo rồng cao bằng hai nâng là tập hợp tha bà xanh gì trong khai chỉ nẹt đặc đom bỏ á chá nẹt ai ọt miên cả thoa này dùng sọc mỏng lẹ bóng luôn tập ơ đào bay tự đặc nôn mà đúng ơi nôn tập miên cả đi trên đàn lẹ bóng luôn lẹ bóng rô xa tập ơ đào bay phơ ca nghe đại ơ cha ao bà tê chết rong rừng chẳng bà xâm chì quạt miên cô đào đại thông ơ cha chiên thoa mà chết bà quạt anh đang á chặt chanh rừng bạ bộ này dùng bàn chẳng bà mê đặc nôn nâng quạt miên chẩm nay đăng tung phút miên cô bầm nó ơ cha trong rẻ xa nì ron đọc hiếp nâng ca đi trên đàn bà xa ban quạt phép ạc mà này dũng phép bạc bộ bọc gọt nâng bọc gọt chia thôi chồng là hốt đỏ là hốt đỏ gọt bác ơi nhẹ na của bán có ai bằng to bên tha ban đại gọt bằng cát nâng màu này ai tay tha ban nâng nơi tay đã xa rộp rồi quan chân nắm đô chia cồm hôn đáy cồm hôn chụp con đại bằng cát làm chẳng chà xong ạ con chà bà ạ con chứ đừng cho chụp vô tay kỳ chân tí pi đại dương bên này lại sản xuất muốn biểu đường bạn để sai được còn tôi hỏi bạn tay nhầm trong đâm bị cầm đất rồi bỏ bay cái chân thì bị vĩnh thà ta ấy đại chỉ ba nhà ha rước cô đại nom ao miên ca cho đó mẹ bận to bên đại bạn quân dùng nâng kêu san dùng hãy bà ấy đại dương đô khơi nhà rước cô thông nhân kế hãy ấy đại chỉ đầm nát sai để lục cơ thà lọ chiên kế ba sông mọc quân chia menu hai thà menu thoát chốn cứ về chẳng bà tới thành chẳng mà lúc miên sự mất tập khăng này thêm ai cho về lên đi tới từ chập vì na môi lên rồi có chập nhận ai lên vấn đề số đặt thôi chắc cá đó thôi ăn cá đấy tí muối sao là thua tí phí cái ai chập bệnh và chẳng số ta hết ấy bạn chỉ hiền hết ấy bạn chỉ hiền bạ bố hay hiền kêu xa vì ở miền ấy tới khá
chẳng ở vậy để dương phứ do à ấy khai năng máu quật khai mà đấy chẳng à ấy khai năng về miền pì thùng thùng tì muối nhóm ai cái phiệp chỉ muối khang chẳng nên đại thà cứ dương thương mấy ở quận năng chỉ một nung miền sơn là thoa là o sơn là thoa sừng cung sơn là thoa phần này khang chia chỉ vẽ sơn là thoa ấy cái đó ở chợ sơn là thoa năng cứ quận miền là năng cứ phu chẳng dương ai điên bị ca và đo và đá bàn hay chấm nói tì ปีนั่นคือแต่ตรงเรื่องปปอนนั่งแต่มาน้องจังห้อยบานเจียไอ้บานเจียแมคโดนัลหรือมวยก่อกรมพลมองคุยวัดไอ้อดกอดอัดเตอร์บ้องแต่อดบัดเลยภาษาอดเมียนปปอนมือบ่ามนุษย์อดบานได้มนุษย์เมียนสมัติเพียบคู่นะลุยบัดว่าจังเนี่ยได้เลยสกเสียจีบเสียเมาปีนลงนั่งอดผมขอปลาหันติดดักเจ้าตัวเต้ดอกจังมนุษย์ดักกัดลุยบัดให้เธอนั่งวิอดเมียนคือให้ทัศน์ไอ้มุ้ยดำไปรีเรียงกตารีเรียงกลมอ้อยมนุษย์เห็นและได้ครูเห็นละกลมเจ็ดแต่เห็นจังไห้บานยมกตาย่อมตามพระยมบานฉลาดตามปีมนเมาได้ยมบานจุ่มเรียบท่าการเงียปีนี้ฉลาดตายมุ้ยคือเตยตั้งปีโบธาให้ไอ้บานเจนเนี่ยไอ้มันอ้อยมนุษย์กรุ๊ปนี้สถาบันนั้นมันอ้อยนายมิ้นซึ่งมาวินามันอ้อยบาสันจะยืนมิ้นและขันตะกะมีนบอดมือต่ำเถื่อแม่นเด้จับมือตะเคยสัตตะคณีไอ้สอดอันมีนเจงปีแก่ซะอัดบานเด้บาดจังห้อยยมเนยตายกระทาปรบปอนปรบปอนปรบปอนคือสำคัญแม่นเต้นจังยมไอ้อะไรนี่ยมไอ้มีนกุมนัดมวยไทยมันที่เจ็ดเด็ดตรงแต่นั่งหึงคางครัวซาได้บาดยังถึงยุกยุลยังบองโอนยังในเปย์แต่มีนบองโอนเหมือนเนี่ยได้ยังทมทูเทียกลมเจตเฮียนเว้ยเฮียนสมกลางเงี้ยเฮียนจนการมันนึกคลาสกว่าอ๋อได้ปัญญาดมมือได้เคยอย่างนัดปิ๊กปะถอยมวยต่อเอาไอ้มวยยุ่งยึดเคลียร์จะบับบัดได้ปะปุ่นในยมบัดได้จังจะลงมวยปีบองโอนวิ้งก็จะเรื่องมวยดอกสำคัญได้ไอ้กาจัดใจบ่ยืงนึกบ่สนจะเด็กชาวบ้านเลือกแรงกาปีสลมันได้นั่นคือท่ายืงไอ้จัดใจบ้านแต่ถึงไอ้ยืงตื่นโยปะปุ่นเมาแต่ไอ้มิ้นกลายยืงสกอลแต่มิ้นบองโอนยืงเซ็งแต่ยืงหัวอ่านแต่บ่โดยบังเฮงไอ้กวาดยายามากลายก็มิ้นไอ้แต่บ่ออกุนเชิญบ่บ่าโอเคเช่นนอแวะตีบรรจบหรือก่อจองบรรจบคือแวะสรบคลำซาหรือกาดอสไลปัญหาแต่งปีสมเชิงไปขันในดีคอมทรูลางบรรจุนซาสรบตะเลกาดอสไลปัญหาแต่งปีเมื่อเยาเปลใบในตีจ้าสมอคุณจ้าปัญหาได้เนี่ยบรรโตเว้นกดมันเอาบากสุดเอาบกหลักគាត់ទាំងអស់គ្នាចូលរួមអាចដោះស្រាយបានដោយឬក៏មានការជ្រើសរើសដោយបព្វពួកហ្នឹងគឺយើងអាចដោះស្រាយបានដោយការតស៊ូមតិជាមួយគាត់ឲ្យបង្ហាញពី best practice ដែលក្រុមហ៊ុននៅលើលោកហ្នឹងគឺគាត់មិនប្រើគឺគាត់មិនបព្វពួកនិយមទៅក្រុមហ៊ុនគាត់រស់បានដូចចម្រើនរុងរឿងគាត់បើកទូលាយឲ្យមនុស្សទាំងអស់អាចចូលរួមហើយជាការជួយឲ្យមនុស្សទាំងអស់គាត់មានសេចក្តីសង្ឃឹមនៅក្នុងការកសាងសមត្ថភាពដើម្បីអាចឈានទៅរកដឹកនាំបន្តនៅថ្ងៃអនាគតព្រោះថាយើងតាមពិតទៅបុព្វជ្ជៈគាត់នៅរឿងតែសាមញ្ញមួយថាមនុស្សប្រកែដូចនឹងខ្ញុំលើកប្រធានបတ်វិខាងដើមអញ្ចឹងថាទោះជាលោកប្រកែយ៉ាងណាក៏ដោយក៏លោកមានសាច់មានឈាមលោកអាចនឹងទៅទោះជាលោកចង់ឲ្យក្រុមគ្រួសារលោកក៏ដោយប៉ុន្តែចុះបើសិនជាកូនលោកអត់ចង់វិញចាបាក់ពួកលោកអត់សូវប្រកែវិញតើនឹងទៅជាយ៉ាងណាអញ្ចឹងយើងត្រូវបង្ហាញការពិតឲ្យគាត់ឲ្យឃើញតាមរយៈអីតាមរយៈការអប់រំចាឲ្យសង្គមនឹងឲ្យយើងជាបុគ្គលិកនឹងអាចមានតសេជាអត្តបទមានការតស៊ូមតិមានអីចាជាមួយគាត់អញ្ចឹងគឺអាចដោះស្រាយបានហើយយើងទី2ដូចនឹងខ្ញុំថាបើសិនជាបង្ហាញគាត់ដៃល្អពជាយាមគ្រប់បែបយ៉ាងអត់បានទេយើងអាចនាំគ្នាធ្វើបាតកម្មបានចាតស៊ូមតិចាដោយតស៊ូមតិទៅចាដើម្បីឲ្យគាត់នឹងបានភ្ញាក់ខ្លួនជួនកាលគាត់បកកែដល់គាត់បកកើតមកគាត់អីមកគាត់អីមកគាត់ថាអានឹងវាសំតែជាទ្រព្យសម្បត្តិរបស់គ្រួសារខ្ញុំចាហើយអញ្ចឹងទៅវាមិនអាចថាត្រូវបើកអ្នកណាឲ្យក៏បានឲ្យក៏បានដែរប៉ុន្តែនៅពេលដែលយើងបង្ហាញពី best practice ដូចខ្ញុំថាអញ្ចឹងហេតុផលបង្ហាញពីរឿងរ៉ាវដែលកើតឡើងល្អល្អលើលោកដែលថាតើតែថយនៅ cell esteem ហ្នឹងទៅវាអស្ចារ្យទៅវាថែរក្សាបានហ្នឹងអញ្ចឹងគាត់អាចនឹងភ្ញាក់ខ្លួនចាដោយសារយើងប្រៀបប៉ះធម្មតាឬក៏បង្ហាញពីហេតុផលធម្មតាគាត់អត់ភ្ញាក់ជួនកាលយើងអាចតស៊ូដោយ
តស៊ូមតិជាក្រុមតែម្ដងចាជាបុគ្គលិកតែម្ដងអញ្ចឹងគាត់ជួនកាលដោយសារខ្លាចគេបាត់បាត់គេផងបាត់អីផងជួនកាលអាចគាត់ពិចារណាឃើញចានឹងទី2បើទី3ចុងក្រោយបើសិនជាក្រុមហ៊ុននឹងជាក្រុមហ៊ុនបែបហ្នឹងយើងជាមនុស្សដែលមានសមត្ថភាពជួយគាត់ទី1គាត់មិនកើតហើយទី2មិនកើតទៀតអញ្ចឹងដូចនឹងខ្ញុំបញ្ជាក់ពីខាងដើមមានតែផ្ដល់មេរៀនដល់ផែមលហែមដល់គាត់ប្រមោអ្នកដែលបកកែបកកែទាំងអស់ចេញទៅបកកើតធ្វើមួយមួយដើម្បីប្រកួតប្រជែងជាមួយគាត់តែម្ដងទៅដែលដើម្បីគាត់ដឹងហើយដើម្បីពមៀននៅក្រុមហ៊ុនផ្សេងផ្សេងទៀតដែលគាត់គិតតែពីបាក់ពួកនិយមមិនផ្ដល់ឱកាសឲ្យបុគ្គលិកចាទាំងអស់ធ្វើឲ្យគាត់ខ្លាចធ្វើឲ្យគាត់ចាប់ផ្ដើមគិតដល់ថាជៀសវាងនៅអបការទី1ចាអរគុណចាបាទអរគុណច្រើនបច្ចុប្បន្នទីម្ចាស់សូមអញ្ជើញបេក្ខជនបរិស័ទសូមសរុបខ្លឹមសារនៃការដំណោះស្រាយទៅលើបញ្ហាទាំងពីរលោកមានរយៈពេលតែ3នាទីបាទសូមអរគុណបញ្ហាទាំងពីរនេះកើតឡើងចេញពីការហ៊ានអញ្ចឹងខ្ញុំគិតថាយើងត្រូវធ្វើការងារខ្ញុំមើលឃើញមាន3ជ្រុងតែមុននឹងដល់នឹងខ្ញុំសូមនិយាយចេះសិនមនុស្សយើងរាល់ថ្ងៃនឹងមានតាចាស់មួយនៅនេះហើយក្មេងមួយនៅទីនេះហើយភាកច្រើនយើងតែងតែបរាជ័យអនុញ្ញាតឲ្យក្មេងនឹងដឹកយើងព្រោះចិត្តយើងដឹកអាម៉ាញអានឹងថាទៅនឹងអត់កើតទេទៅងេចទឹកទៅការ៉ាអូខេមិនបានបុពុននៅចាំផ្ទះប៉ិនឪពុកម៉ាក់ថាមកល្អណាកន្លែងនេះមានចេះអញ្ចឹងអានេះទៅបាត់អានេះទៅអានេះមកពីអីមកពី week week អាម៉ាញរបស់យើងនឹង week អញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវ educate the mind educate the heartឲ្យ strong mind ឲ្យ good heart នៅពេលហ្នឹងអាក្មេងនេះវាលែងសូវដើរទៅណាហើយហើយអាតាចាស់នេះក៏ខ្លាំងជាងមុនដែរល្មមល្មមអត់លបើកទេដូច្នេះហើយនេះគឺជាគេហៅថាបំពាក់ទាំងអស់គ្នានឹងនៅ leadership skill តាមពិត leadership skill សរុបមកវិញគឺប៉ុណ្ណឹង lead ខ្លួនឯងកាលណា lead ខ្លួនឯងបានហើយ lead អ្នកដទៃដូច Jack Swell បាននិយាយដែលខ្ញុំបានលើកឡើងពីថ្ងៃមុននេះថានៅពេលដែលយើងមិនទាន់ក្លាយជា leaderយើអ្វីដែលជោគជ័យគឺចេះ lead ខ្លួនឯងបានជោគជ័យហើយនៅពេលដែលយើងក្លាយទៅជា leader ហើយអ្វីដែលជោគជ័យរបស់យើងគឺចេះ lead អ្នកដទៃដើម្បីទៅ lead គេតើតាមានអា2ហ្នឹងគឺ good heart ហើយនិង strong mind ខ្ញុំគិតថាកាលណាមានអា2ហ្នឹងហើយបពុនិយមទៅចេះអត់រួចទេព្រោះអាហ្នឹងវា again ណានេះយកបងប្អូនមកមិនខ្មិចបើគេផ្សេងផ្សេងនៅនេះមកកកោកនេះអត់កើតទេបាទយកមកមិនបានជាដាច់ខាតហើយបើសិនជាបងប្អូនដែលគាត់មានគេហៅថាការពឹងពាក់អីចឹងក៏គាត់លែងទៅដែរព្រោះគាត់ប្រាប់ថាទៅមិនបានទេទៅធ្វើបាបបងប្អូនហើយអានឹងមកជ្រុងទៅជ្រុងមួយទៀតនឹងគឺតកតងនឹង system ប្រព័ន្ធដែលខ្ញុំលើកឡើងហ្នឹងមនុស្សតែប៉ុណ្្នឹងហើយមិនយល់ហ៊ានទៀតបាទសាក់ទូដែកសិតតលុយលុំមើល education ខ្លាំងហើយប៉ុន្តែទូដែកសិតតលុយហីចុចបានហីយកមកអត់អីទេប្រកបជាលួចហើយចឹងត្រូវតែប្រព័ន្ធនឹងហើយបាទចឹងហើយបាននៅធនាគារសំបីតអ្នកនេះគឺត្រូវមាន2ទៅ3អ្នកបាទអ្នកចាក់សោអត់ឲ្យដូចគ្នាទេមានអ្នក password ផ្សេងអ្នកចាក់ផ្សេងអ្នកអីផ្សេងចឹងចឹងហើយបានខ្ញុំគិតថាអាទាំង2នឹងត្រូវដើរទៅគ្នាសិលធម៌ខ្ពស់ការដែលយើងគិតនឹងច្បាស់លាស់ mind នឹង strong ខ្លាំងល្មមល្មមមិនអាចប៉ះបានហើយយើងមានប្រព័ន្ធខ្លាំងទៀតខ្ញុំគិតថាអាទាំងអស់នឹងហើយដែលធ្វើឲ្យបញ្ហាបពុនិយមបញ្ហាគ្រួសារនិយមបញ្ហាដែលមិនអនុញ្ញាតឲ្យគេបន្តវេននេះគឺថាត្រូវបានដោះស្រាយបានយ៉ាងស្រួលទេប៉ុន្តែគាត់ថាបញ្ហានៅថាយើងមិនទាន់បានរកវាឃើញហើយខ្ញុំគិតថាការ debate នៅទីនេះគឺថាមានលក្ខណៈគួរឲ្យសរសើរដែលយើងអាចគាស់ចេញនៅអវយវ័យទាំងអស់ថាដើម្បីជាកតិទាំងអស់គ្នាបាទយកទៅគិតបាទសូមអរគុណបាទសូមជឿនាទីបញ្ចប់ហើយសូមបែកកជនទាំងពីរមេត្តាចាប់ដៃគ្នាអត់ហ៊ានទេខ្លាចទាំងពីរអូខេអបអសាទរវេទិកាកម្ពុជាជជែកដេញដោលពីភាពជាអ្នកដឹកនាំប្រកួតកម្រិតដើម្បីពរីកតិបណ្ឌិតភាពជាអ្នកដឹកនាំអរគុណច្រើនមុននឹងប្រកាសលទ្ធផលស្អង្គពិធីទាំងមូលស្វាគមន៍ជូនដល់ឯកឧត្តមណាត់ប៊ុនរឿនរដ្ឋលេខាធិការនិងជាតំណាងឯកឧត្តមរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាដែលឯកឧត្តមបានអញ្ជើញមកបិទកម្មវិធីរបស់យើងនៅពេលបន្តិចទៀតនេះផងដែរចា៎សូមស្វាគមន៍ដល់ឯកឧត្តមចា
ឡូវជាវគ្គមួយដែលគ្រប់គ្នាទន្ទឹងរង់ចាំហើយពីព្រោះអីយើងធ្វើការប្រកួតអស់រយៈពេល3ថ្ងៃមកហើយហើយថ្ងៃនេះគឺជាថ្ងៃចុងក្រោយដែលយើងរកឃើញលទ្ធផលគឺលោកតាន់មូនីវ៉ាន់គឺទទួលបានចំណាត់ថ្នាក់លេខ4ចាសូមអញ្ជើញលោកឡើងទៅកាន់វេទិកាចាចាអញ្ចឹងបងស្រីគាត់ដឹងហើយថាគាត់គឺជាបេក្ខនារីទទួលបានចំណាត់ថ្នាក់លេខ3ចាចាគូនេះអត់មានអោទេគឺគាត់តែចាប់ដៃទេចាដោយឡែកយើងនៅរងចាំថារវាងចារវាងបេក្ខនារីនិងបេក្ខបុរសគឺមានលោកស្រីទាវចន្ទដេតហើយនិងលោកកឹមអឿនលោកកឹមអឿនគាត់ស្មានគាត់សមាធិចាលោកស្រីទាវចន្ទដេតទទួលបានចំណាត់ថ្នាក់ដោយសារតែយើងទូអតិភិបអនារីមុនគឺលោកស្រីទាវចន្ទដេតទទួលបានចំណាត់ថ្នាក់លេខ2ចាចាលោកគ្រូសូមអញ្ជើញឡើងទៅកាន់វេទិកាលោកគ្រូចាចាសូមអញ្ជើញចាដើម្បីជាកិត្តិយសចាចាអញ្ចឹងបេក្ខជនទាំង4អាចចាប់ដៃគ្នាលើកឡើងដើម្បីថ្ងៃនេះតំណាងឲ្យថ្ងៃទិវាភាពជាអ្នកដឹកនាំចាហើយក៏ដូចជាអ្នកដែលឈ្នះកាលពីឆ្នាំមុនគឺគាត់ពិតជាបានបន្តវេនឲ្យអ្នកឆ្នាំនេះពិតមែនចាចាសូមបេក្ខជនទាំង4នៅលើនឹងហើយសូមអញ្ជើញអាដាមចាអាដាមអញ្ជើញជាតំណាងដើម្បីជូនពានរង្វាន់ចំណាត់ថ្នាក់លេខ1ចាចាសូមអញ្ជើញលោកជំទាវខឹមចម្រើនចាសូមអញ្ជើញលោកជំទាវឡើងចាជួយជូនពានដល់អ្នកចំណាត់ថ្នាក់លេខ2ចាលោកជំទាវជូនចំណាត់ថ្នាក់លេខ2ចាសូមអាដាមណាត់ប៊ុនរឿនសូមជួយជូនចាជូនដល់ចំណាត់ថ្នាក់លេខ3ជាបន្តទៀតចាអាដាមចាចាសូមលោកចាចាសូមលោកជំទាវខឹមចម្រើនជូនពានរង្វាន់បន្តដល់ចំណាត់ថ្នាក់លេខ4ចាសូមអញ្ជើញលោកគ្រូខឹមសុខហេងចាសូមអញ្ជើញឡើងដើម្បីជួយជូនពានរង្វាន់ចម្ពាក់កាលពីឆ្នាំទៅចាចាចាគាត់ជួយជូនពានរង្វាន់ចាពីព្រោះអីចាជាតំណាងចាចា
UPS សូមអោយបងចារ្យាជួយតំណាងខាងសកលសេរីរៀងខ្មែរចាសូមជួយជូនបន្លែដល់អាដាមចាអាដាមណាត់បុនរឿនចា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 អញ្ជើញបន្តសូមជូនដល់លោកជំទាវខឹមចម្រើនចាលោកជំទាវខឹមចម្រើនចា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 អញ្ជើញបន្តសូមជូនដល់បេក្ខជនទាំង4រូបចាបេក្ខជនបេក្ខនារីចាគណៈកម្មការគណៈកម្មការក៏បានដែរចាគណៈកម្មការក៏បានដែរអ្នកមីងចាដើម្បីមោទនភាពក៏អត់ដល់